ខ្ញុំគណៈអាត្មាភិបសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពលរដ្ឋមានសម្រាប់រាត្រីនេះនៅព្រះរាជាណាចក្រកម្ពុជាពេលរសៀលនៅសហគមន៍អឺរ៉ុបមានប្រតិបរង្គហើយនិងពេលព្រឹកនៅសហរដ្ឋអាមេរិកខ្ញុំព្រះករុណាអាត្មាភិបទាំង4ព្រះអង្គមានកិត្តិយសបានជួបជុំគ្នានៅលើអន្តរបណ្ដាញសង្គម Facebook នៅក្នុងការផ្សាយរួមគ្នាផ្ទាល់ស្ដែលផ្ដោតអារម្មណ៍ទៅលើប្រធានបទសំខាន់សម្រាប់រាត្រីនេះគឺនឹងជជែកជុំវិញបញ្ហាខ្មែរចិត្តនឹងបាត់បង់ភាពជាម្ចាស់ហើយព្រះករុណាគុណម្ចាស់ទាំង4ព្រះអង្គដែលនិមន្តចូលរួមក្នុងរាត្រីនេះនឹងចូលរួមបញ្ចេញទស្សនៈយោបល់ជុំវិញបញ្ហានៃការអញ្ជើញទៅចូលរួមប្រជុំជាមួយនឹងស្ថាប័នរដ្ឋរបស់វៀតណាមដែលយើងឃើញថាថ្នាក់ដឹកនាំរបស់ជាតិកំពូលមាននាយករដ្ឋមន្ត្រីព្រះមហាក្សត្រនិងស្ដេចសង្ឃហើយនឹងជំនួយការទីប្រឹក្សារបស់ក្រសួងគ្រប់គ្រងផ្ទះសម្បែងគឺក្រសួងមហាផ្ទៃសម្រាប់ប្រទេសដែលគេគិតគូរពីបញ្ហាសុខសន្តិភាពប្រទេសរបស់គេក្រសួងមហាផ្ទៃគេហៅថាក្រសួងផ្ទះសម្បែងចន្ទនពូដូច្នេះយើងមើលឃើញថាអ្នកគ្រប់គ្រងផ្ទះសម្បែងរបស់យើងមិនបានឈរនៅក្នុងគោលការណ៍ជាតិដែលក្នុងនាមជាម្ចាស់របស់ប្រទេសម្ចាស់របស់ជាតិមួយទេដូច្នេះហើយបានយើងជាប្រសង់ដែលមានការយកចិត្តទុកដាក់ចំពោះបញ្ហាប្រទេសជាតិគឺមានការព្រួយបារម្ភខ្លាំងចំពោះបញ្ហានេះបើសិនជាយើងនៅបណ្ដេតបណ្ដោយមិនព្រមធ្វើការពន្លឺសម្លេងដែលជាសម្លេងខ្មែរឲ្យពុទ្ធបរិស័ទបានដឹងបានឃើញនិងបានយល់ពីបញ្ហារបស់ជាតិនេះទេយើងនឹងប្រឈមនឹងបញ្ហាបាត់បង់ភាពជាម្ចាស់ដោយអ្វីដែលយើងបានឃើញក្នុងប្រវត្តិសាស្ត្រខ្មែរកន្លងមកនេះគឺកម្ពុជាយើងជាទូទៅគឺច្រើនតែជួបបញ្ហាហើយអ្នកដឹកនាំខាងក្នុងប្រទេសរបស់យើងច្រើនតែរត់ទៅពឹងបរទេសឲ្យចូលមកជួយខ្លួនហើយជំពាក់គុណសងគុណគេនឹងស្ទើរតែមួយជីវិតនៃការដឹកនាំរបស់ខ្លួនសងមិនអស់ឥឡូវឧទាហរណ៍ជាក់ស្ដែងយើងឃើញរបបលោកហ៊ុនសែនសប្ងៃនេះសងគុណយូននៃការចូលមកសង្គ្រោះប្រទេសរបស់យើង40ឆ្នាំគិតពីរឹបពី79មកដល់ឥឡូវវាយូរឆ្នាំដែរហើយនៅតែសងគុណគេមិនទាន់អស់រហូតដល់គេធ្វើពិធីខូកណឺតអបអរសាទរនៃការចូលមករំលូបទឹកដីយើង40ឆ្នាំគឺគេធ្វើធំចំណាយលុយរបស់ជាតិអស់ដល់ទៅ1លានដុល្លារដើម្បីអបអរសាទរចំពោះការចូលមករំលូបបំពេញលើទឹកដីរបស់យើងនេះអញ្ចឹងយើងមើលឃើញថាវាជាបញ្ហាប្រឈមខ្លាំងណាស់ដែលប្រទេសកម្ពុជាយើងនៅបន្តស្ថិតនៅក្រោមការត្រួតត្រានឹមសេដ្ឋកិច្ចនិងនឹមនយោបាយឥឡូវនឹមនយោបាយដែលយើងមើលឃើញថាយូនគេកំពុងដាក់មកលើស្ថាប័នខ្មែរមិនមែនដាក់តែចំពោះស្ថាប័នប្រតិបត្តិទេសូម្បីតែស្ថាប័នព្រះមហាក្សត្រស្ថាប័ននីតិបញ្ញត្តិមានរដ្ឋសភាព្រឹទ្ធសភាជាដើមក៏ថិតនៅក្រមការប្រកបពជាប៉ុនរឿងមួយដែលយើងកំពុងតែមានការព្រួយបារម្ភខ្លាំងនឹងគឺស្ថាប័នព្រះពុទ្ធសាសនាដែលគេនិមន្តស្ដេចសង្ឃទៅធ្វើទេសនាកិច្ចនៅស្រុកយួនកាលពីម្សិលមិញថ្ងៃមិញនេះជាក្តីព្រួយបារម្ភមួយហើយក្នុងទិដ្ឋភាពនេះឯងដែលខ្ញុំកណាអាត្មាគិតថាបើយើងនៅស្ងៀមមិនបញ្ចេញសម្លេងខ្មែរឲ្យឮទូទាំងសកលលោកទេយើងនឹងបាត់បង់ភាពជាម្ចាស់ដោយគ្មានសក្ដីគ្មានអ្នកដឹងឮវេទិកានេះការពិភាក្សាគ្នាជាមួយព្រះករុណាព្រះគុណម្ចាស់ទាំង4ព្រះអង្គប៉ុន្តែព្រះអង្គរូបបុណ្ឌធនដូចជាដាច់សេវាទៅវិញហើយយើងនឹងជជែកជុំវិញបញ្ហានេះមុននឹង
ព្រះអង្គរស់ប៊ុនថននិមន្តចូលមកដល់ខ្ញុំកណាសូមប្រគិនវេទិកានៃការបញ្ចេញទស្សនៈជុំវិញខ្មែរជាតិនិងបាត់បង់ភាពជាម្ចាស់ហើយប្តីប្រគុណធីរោថាវុធីព្រះអង្គមានទស្សនៈយុបល់មើលឃើញបញ្ហាប្រឈមអីខ្លះក្នុងការបាត់បង់ភាពជាម្ចាស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នរដ្ឋនីយនិមន្តកណាកណាជាបឋមខ្ញុំកណាសូមក្រាបថ្វាយបង្គំចំពោះសូមចាស់ប្រធារានុធេរៈគ្រប់ព្រះអង្គទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកជាពិសេសក្រាបថ្វាយបង្គំចំពោះលោកចាស់គ្រូទាំង4ព្រះអង្គមានលោកចាស់គ្រូបុត្របន្ទែងជាប្រធានសហការីនៃកម្មវិធីផ្សាយនៅក្នុងថ្ងៃនេះកណានិងសូមចម្រើនពរទាំងអស់ទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកយើងដោយអ្វីដែលលោកចាស់គ្រូបានមានសង្ឃិកាបញ្ជាក់រួចរាល់មកហើយថាវាស្ថិតនៅក្នុងបរិបទមួយជាបរិបទកលយុគនៅក្នុងប្រទេសកម្ពុជារបស់យើងពេលបច្ចុប្បន្នភាពវាហាក់ដូចជាមានភាពខ្មៅងងឹតយ៉ាងខ្លាំងមែនទែនបន្ទាប់អំពីយើងបាត់សម្លេងនៃការប្រឆាំងទប់ទល់ជាមួយនឹងស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នភាពដូច្នេះការបាត់បង់នៃអធិបតេយ្យនៅលើទឹកដីប្រទេសកម្ពុជារបស់យើងវាស្ថិតនៅក្នុងលក្ខណៈឬក៏ស្ថិតនៅក្នុងអេរយាបតមួយដែលជួបហានិភ័យនិងគ្រោះថ្នាក់យ៉ាងកក្រិតសម្រាប់ឲ្យយើងមានការភ័យខ្លាចនិងគួរពិចារណាទាំងអស់គ្នានៅក្នុងនោះខ្ញុំកណាអាភិបសង្កេតឃើញថានៅក្នុងចំណោមបាវចនាទាំង3របស់ជាតិមានជាតិមានសាសនាមានព្រះមហាក្សត្រកំពុងតែបាត់បង់តលយៈភាពក៏ដូចជាបាត់បង់អធិបតេយ្យរបស់ខ្លួនទាំងនៅក្នុងប្រទេសក៏ដូចនៅលើឆាកអន្តរជាតិជាពិសេសនៅក្នុងពេលបច្ចុប្បន្នភាពបើនិយាយតាក់ទងទៅលើរឿងជាតិបើយើងបែងចែកប្រព័ន្ធនៃបាវចនារបស់ជាតិមាន3ឬក៏ហៅពលឹងជាតិទាំង3គឺតាក់ទងទៅលើរឿងប្រទេសជាតិរបស់យើងនៅក្នុងបាវចនាជាតិទាំង3នៅក្នុងនោះមាននីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការនៅក្នុងនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការនីតិបញ្ញត្តិគឺសំដៅទៅដល់ប្រព័ន្ធរដ្ឋសភាក៏ដូចជាព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាសព្វថ្ងៃបណ្ដុំខាងលើនៃប្រព័ន្ធរដ្ឋសភាឬព្រឹទ្ធសភានៃពេលបច្ចុប្បន្នសព្វថ្ងៃនេះយើងហាក់មើលឃើញជាក់ស្ដែងថាជាទូទៅពេលដែលមានកិច្ចការងារណាសំខាន់នីមួយៗតែងតែត្រូវបានបរទេសជាពិសេសប្រទេសជិតខាងរបស់យើងគឺប្រទេសយួនមុននឹងសម្រាប់កិច្ចការងារធំធំមួយចំនួនតាក់ទងទៅលើរឿងប្រទេសជាតិគេតែងតែអញ្ជើញឬក៏គេតែងតែកោះហៅមេដឹកនាំទាំងនីតិមេដឹកនាំនៃនីតិបញ្ញត្តិនោះទៅចូលនៅក្នុងសហគមន៍របស់គេដើម្បីពួកគេទាំងអស់នោះមានឱកាសបញ្ជ្រាបមនោគមរបស់ពួកគេឲ្យដល់នីតិបញ្ញត្តិទាំងអស់នោះបុគ្គលដែលមានឥទ្ធិពលនៅលើស្ថាប័ននីតិបញ្ញត្តិទាំងអស់នោះហើយទី3ទី2នោះគឺតាក់ទងទៅលើរឿងនីតិប្រតិបត្តិយើងបានឃើញជាក់ស្ដែងថានៅក្នុងប្រទេសកម្ពុជាយើងសព្វថ្ងៃមិនថាបកគោណាម្ចាស់គ្រប់អង្គមិនថាខ្ញុំកណាផ្ដាល់ឬក៏កូនក្មេងដែលទើបតែនឹងកើតក៏យើងបានឃើញច្បាស់នឹងភ្នែកផងដែរថានាយករដ្ឋមន្ត្រីគឺជាក្បាលម៉ាស៊ីននៃមេដឹកនាំនីតិប្រតិបត្តិនៅក្នុងប្រទេសកម្ពុជាប៉ុន្តែទន្ទឹមនឹងមេដឹកនាំនីតិប្រតិបត្តិនៅក្នុងប្រទេសកម្ពុជារបស់យើងដែលយើងផ្ដាល់នីតិសម្បទាទៅដល់គាត់ឲ្យអ្នកជាអ្នកគ្រប់គ្រងប្រទេសជាតិក៏ប៉ុន្តែនីតិសម្បទារបស់គាត់ក៏បានផ្ដល់បន្តទៅដល់ចៅហ្វាយនីរបស់គាត់គឺមានយួននៅពីខាងក្រោយខ្នងអ្វីដែលគាត់សម្រេចទាំងអំបានមើលតាមខ្ញុំកណាអាត្មាភាពអង្កេតមើលហើយអង្កេតមើលទៀតមើលនៅក្នុងលក្ខណៈការអង្កេតមើលប្រ
មាណជារយៈកាលចុងក្រោយនេះខ្ញុំគណៈអាមាភិបអង្កេតមើលឃើញថារាល់ការសម្រេចដូចជាការសម្រេចសមិទ្ធផលធំធំ3នៅក្នុងនោះមានការសាងសង់វិមានឈ្នះឈ្នះនៅក្នុងនោះមានការដឹងគុណ7មករាជាដើមលក្ខនឹងលក្ខគឺសិតតែមានការរៀបចំនិងការគ្រប់គ្រងយ៉ាងយកចិត្តទុកដាក់ឬក៏ជាមនោគមវិជ្ជាយ៉ាងខ្មៅកខ្វក់អំពីប្រទេសជិតខាងរបស់យើងដែលមានមហិច្ឆតាតែតែចិញ្ចឹមចិត្តក្នុងការគិតពីភាពអវិជ្ជមានក៏ដូចជាព្យាយាមទន្ទ្រាននៅលើទឹកដីនៃប្រទេសកម្ពុជារបស់យើងដូច្នោះប្រព័ន្ធនីតិប្រតិបត្តិនៅក្នុងប្រទេសកម្ពុជាក្បាលម៉ាស៊ីនរបស់នីតិប្រតិបត្តិកម្ពុជាដូចជាក្បាលម៉ាស៊ីនរបស់នីតិបញ្ញត្តិនៅក្នុងប្រទេសកម្ពុជាផងដែរគឺត្រូវបានពួកបរទេសគេបានក្តាប់ជាប់ហើយក្តាប់ជាប់យ៉ាងណែនពេញនៅក្នុងដៃថែមទៀតទី3នៅក្នុងបាវចនាទី1ដដែលគឺតកតងទៅលើរឿងអំណាចតុលាការអំណាចតុលាការយើងមើលធៀបពិតដែលប្រជាពលរដ្ឋខ្មែរជាទូទៅពេលដែលគាត់ទាមទាររសិទ្ធសេរីភាពរបស់ពួកគាត់នៅលើក្រដាសស្នាមចំពោះតុលាការតុលាការតែងតែផ្ដល់ភាពអយុត្តិធម៌ពេលខ្លះយើងដឹងហើយថាម្ចាស់ដីគឺជាគាត់ម្នាក់ហ្នឹងក៏ប៉ុន្តែស្ថានភាពពេលដែលគេសម្រេចក្តីទៅឲ្យនោះគឺឲ្យទៅដល់អ្នកដែលមានឥទ្ធិពលអ្នកមានអំណាចទាំងអស់នោះជាអ្នកឈ្នះទៅវិញបែរជាម្ចាស់ដីជាអ្នកចាញ់ដូច្នេះអំណាចតុលាការនៅក្នុងពេលបច្ចុប្បន្នយើងមើលឃើញយើងហាក់ថាដូចជាអំណាចតុលាការទាំងអស់នេះស្ថិតនៅក្នុងដៃរបស់អ្នកមានអំណាចនៃប្រទេសកម្ពុជាក៏ប៉ុន្តែធៀបពិតអំណាចទាំងអស់នោះมันបានស្ថិតនៅលើដៃអ្នកមានអំណាចនៅក្នុងប្រទេសកម្ពុជាតែមួយមុខទេគឺស្ថិតនៅលើបបតែបង្វិលស្ថានភាពនៅក្នុងប្រទេសកម្ពុជារបស់យើងសពថ្ងៃប្រសិនបើអំណាចតុលាការមានឯករាជ្យភាពពិតប្រាកដមែនដូច្នោះអំណាចតុលាការមិនមែនស្ដាប់តាមបង្គាប់បញ្ជារបស់ពួកបរទេសដែលគេញុះមកកាន់នយោបាយរដ្ឋមន្ត្រីក៏ដូចជាប្រព័ន្ធស្ថាប័នផ្សេងៗត្រូវចាប់បុគ្គលណាគឺប្រព័ន្ធស្ថាប័នអំណាចតុលាការត្រូវទៅចាប់បុគ្គលនោះដាច់ខាតនេះហើយគឺជានីតិមាត់នៅក្នុងប្រទេសកម្ពុជាដែលយកអំណាចតុលាការធ្វើជាឈ្នន់ដើម្បីបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាទី3ទី2តាក់ទងទៅលើរឿងបាវចនាជាតិដដែលគឺតាក់ទងទៅលើរឿងសាសនានៅក្នុងចំណោមសាសនាទាំងឡាយនៅក្នុងប្រទេសកម្ពុជាខ្ញុំគណៈអាភិបក៏ដូចជាប្រគល់នាមចាស់គ្រប់អង្គបានដឹងហើយថានៅក្នុងប្រទេសកម្ពុជារបស់យើងដែលសាសនាធំជាងគេមិនអន្តពលជាងគេនៅក្នុងប្រទេសកម្ពុជារបស់យើងគឺសាសនាព្រះពុទ្ធព្រះពុទ្ធសាសនាដើរតួនាទីសំខាន់តាំងពីសម័យបូរេប្រវត្តិមករហូតមកទល់ពេលបច្ចុប្បន្នភាពព្រះពុទ្ធសាសនានៅមានតួនាទីសំខាន់ណាស់ដើម្បីជានាវាដើម្បីជាការបញ្ញាក់ស្មារតីក៏ដូចជាបណ្ដុះដល់ប្រជាពលរដ្ឋខ្មែរឲ្យយល់ដឹងអំពីទិដ្ឋភាពផ្នែកសិលធម៌ក៏ដូចជាចំណេះដឹងទូទៅទាក់ទងទៅលើរឿងសង្គមជាតិប៉ុន្តែពេលបច្ចុប្បន្នភាពគេដឹងថាឥទ្ធិពលនៃសង្គមពុទ្ធសាសនាកំពុងតែមានវិសាលភាពធំធេងទាក់ទងទៅលើរឿងការបញ្ជ្រាបមនោគមក៏ដូចជាបញ្ជ្រាបចំណេះដឹងតាមរយៈសាសនទូតពលគឺប្រសងក៏ដូចជាមេដឹកនាំសង្ឃមួយចំនួនដែលលោកមានឥទ្ធិពលលោកអាចបញ្ជ្រាបទស្សនវិជ្ជាដូចជាគំនិតចំពោះភាពច្បាស់ការតកតងទៅលើរឿងលទ្ធិប្រជាធិបតេយ្យដល់ឲ្យប្រជាពលរដ្ឋមានចំណេះដឹងជាមូលដ្ឋានក្នុងការគិតពិចារណានោះក៏ប៉ុន្តែពេលបច្ចុប្បន្នភាពនេះហាក់ដូចជាផ្ទុយស្រឡះដែរច្រាស់អំពីអតីតភាពនៅក្នុងឧទាហរណ៍នៅក្នុងសម័យប្របាទនៅក្នុងសម័យបកូណាសីអនុដែលសម្ដេចព្រះសង្ឃរាជជួនណាតលោកមានឥទ្ធិពលយ៉ាងខ្លាំងក្នុងការផ្ដល់ជាគំនិតក៏ដូចជាបទយោបល់ទៅដល់មេដឹកនាំនៅក្នុងសម័យនោះឲ្យលោកយកធ្វើជាគោលការណ៍ធ្វើជាគតិធ្វើជាតិលហិកសម្រាប់នាំនាវាប្រទេសកម្ពុជាឲ្យរីកចម្រើនឆ្ពោះទៅមុខក៏ប៉ុន្តែនៅក្នុងពេលបច្ចុប្បន្នភាពធៀបពិតនៅក្នុងសាសនារបស់យើងនៅក្នុងពេលបច្ចុប្បន្នភាពលោកម្ចាស់ញាតិញោមបកូណាមចាស់គ្រប់អង្គបានឃើញរួចជាស្រេចទៅហើយថាមេដឹកនាំសាសនាសពថ្ងៃ
ពោលគឺសម្ដេចព្រះសង្ឃរាជមានសម្ដេចព្រះសង្ឃរាជទាំងគណៈមហានិកាយញាតិញោមជាពុទ្ធបរិស័ទទាំងអស់បានជ្រាបបានយល់ដឹងថាតើនរណាគឺជាអ្នកបំពោះសម្ដេចព្រះសង្ឃរាជគឺមានអ្នកនៅពីខាងក្រោយជាអ្នកបំពោះបន្ទាប់អំពីយើងបន្ទាប់អំពីដួលរលំនៃរបបប៉ុលពតទៅអ្នកដែលផ្ដួលអ្នកបដែលបង្កើតរបបប៉ុលពតហើយនិងអ្នកផ្ដួលរំលំរបបប៉ុលពតគឺជាបុគ្គលតែមួយហើយគេបានបញ្ជ្រាបសិលធម៌តទៅទៅលើរឿងសាសនាហ្នឹងគេបានបញ្ជូនសង្ឃរបស់គេឲ្យមកបំពោះព្រះសង្ឃនៅក្នុងប្រទេសកម្ពុជារបស់យើងពេលដែលគេបំពោះប្រទេសពេលដែលគេបំពោះព្រះសង្ឃនៅលើប្រទេសកម្ពុជារបស់យើងបានហើយគេបានចាប់ក្បាលម៉ាស៊ីនព្រះសង្ឃទាំងអស់នោះឲ្យបម្រើគោលការណ៍មហិច្ឆតារបស់គេតាំងពីដើមរហូតមកពេលបច្ចុប្បន្នភាពញាតិញោមជាពុទ្ធបរិស័ទទាំងអស់ញាតិញោមណាដែលមានការរស់នៅចិត្តរបងផងជាមួយនឹងវត្តដែលសម្ដេចព្រះសង្ឃរាជដែលលោកគង់នៅសប្ដាហ៍ញាតិញោមបើគ្រាន់តែស្ដាប់គ្រាន់តែដើរទៅកាន់របងវត្តក៏ធំចំហាយក្លិន7មករាចេញអំពីរបងវត្តលោកមកដែរព្រោះរួមគ្រប់រាវរឿងរាវគ្រប់ទាំងអស់នៅក្នុងវត្តដែលលោកកំពុងតែស្នាក់អាស្រ័យនៅគឺលោកតែងតែបញ្ចេញអំពីទស្សនវិជ្ជា7មករាគ្រប់កលតិស័កគ្រប់វិនិតិទាំងអស់នៅក្នុងរបងគ្រាន់តែយើងមិនបាច់ដើរចូលទៅដល់ក្នុងវត្តទេយើងដើរគ្រាន់តែដើរកាត់របងវត្តក៏ធំក្លិនចំហាយ7មករាមកដែរអញ្ចឹងហើយអ្វីដែលយើងព្រួយបារម្ភនៅក្នុងពេលនេះស្ថាប័នពុទ្ធសាសនារបស់យើងកំពុងតែមានសភាពអន់ថយមិនមែនអន់ថយធម្មតាទេកំពុងតែអន់ថយខ្លាំងមែនទែនដែលបរទេសកំពុងតែកាន់ក្បាលម៉ាស៊ីនសូម្បីតែប្រព័ន្ធសាសនារបស់យើងគេកំពុងតែបញ្ជ្រាបបញ្ចូលមនោគមវិជ្ជារបស់គេហើយគេបានបង្កើតស្ថាប័នសង្ឃគេហៅថាសង្ឃ3ប្រទេសរួមគ្នាឡាវកម្ពុជានិងវៀតណាមប៉ុន្តែវៀតណាមហើយនិងឡាវហើយនិងកម្ពុជាមិនមែនជាក្បាលម៉ាស៊ីនធំទេក្បាលម៉ាស៊ីនធំគឺប្រទេសយួនដែលជាប្រទេសជាអ្នកបង្កើតគំនិតគោលនយោបាយដែនដីពុទ្ធសាសនានៅតំបន់កូសាំងស៊ីនទាំង3ប្រទេសនេះឲ្យច្របាច់បញ្ចូលគ្នាហើយអ្នកគ្រប់គ្រងគឺគេហេតុអីបានគេទាមទារយកពុទ្ធសាសនាដោយសារតែពុទ្ធសាសនាគឺជាប្រព័ន្ធឥទ្ធិពលមួយយ៉ាងខ្លាំងសម្រាប់បញ្ជ្រាបចំណេះដឹងមនោគមលទ្ធិប្រជាធិបតេយ្យក៏ដូចជាចំណេះដឹងផ្នែកមូលដ្ឋានសិលធម៌ដល់ប្រជាពលរដ្ឋដូច្នោះហើយទើបគេនាំគ្នាព្យាយាមជីកឬគល់ចាក់ឲ្យចូលជ្រៅតាក់ទងទៅលើរឿងពុទ្ធសាសនានៅក្នុងប្រទេសកម្ពុជាយើងបានដឹងហើយពួកសំបីតែពួកហូជីមីនផ្ទាល់ខ្លួនឯងហ្នឹងក៏គាត់ធ្លាប់បាននិយាយផងដែរថាគាត់មិនខ្លាចទេអ្នកដែលស្លៀកខោជើងពីរតែគាត់ខ្លាចបំផុតគឺពួកអ្នកដែលស្លៀកខោជើងមួយគឺសំដៅទៅដល់លោកសង្ឃដូច្នេះលោកសង្ឃលោកមានឥទ្ធិពលលោកមានស្មារតីដើម្បីបញ្ជ្រាបស្មារតីទៅស្មារតីមនសិការជាតិទៅដល់ប្រជាពលរដ្ឋខ្មែរដូច្នេះហើយបានគេព្យាយាមសម្លាប់ប្រលឹងរបស់សាសនានេះឲ្យទាល់តែបានឲ្យទាល់តែខានពុំបានដើម្បីសម្រេចគោលបំណងគេឈានជើងមកជន់ដីនៃប្រទេសកម្ពុជារបស់យើងទី3គឺអំណាចព្រះមហាក្សត្រញាតិញោមជាពុទ្ធបរិស័ទទាំងអស់អាត្មាត្រង់ចំណុចនេះសូមឲ្យញាតិញោមក្រឡេកមើលបន្តិចតកតងទៅលើរឿងព្រះមហាក្សត្រនៅក្នុងពេលបច្ចុប្បន្នភាពញាតិញោមក្រឡេកមើលហើយញាតិញោមពិចារណាបិទភ្នែកយើងគ្រាន់តែបិទភ្នែកបន្តិចហើយយើងសង្ចឹងគិតពិចារណាថាតើរបងឥទ្ធិពលនៃព្រះបរមរាជវាំងរាល់ថ្ងៃថាតើមានឥទ្ធិពលដល់កម្រិតណាតើបើប្រៀបធៀបពីបច្ចុប្បន្នអនាគតឬពីអតីតភាពរហូតមកដល់ពេលបច្ចុប្បន្ននេះថាតើរបងឥទ្ធិពលរបងអំណាចនៃដែនដីព្រះបរមរាជវាំងសពថ្ងៃមានឥទ្ធិពលមានអំណាចដែរទៀតឬទេពេលបច្ចុប្បន្នភាពញាតិញោមជាពុទ្ធបរិស័ទទាំងអស់
វាងសប្តាហ៍ថ្ងៃគ្រាន់តែជាកលលែងទស្សនកិច្ចមួយទេបើគិតមែនតើទៅគ្រាន់តែជាសាសនាកលលែងជាសាសនារៀបចំពិធីតែប៉ុណ្ណោះហាក់ដូចជាគ្មានអធិបុលគ្មានអំណាចតទៅសោះហេតុអីបានដូច្នោះញាតិញោមជាពុទ្ធបរិស័ទទាំងអស់ព្រោះថារាល់អំណាចទាំងឡាយដែលកើតឡើងក្នុងព្រះបរមរាជវាំងពីអតីតកាលត្រូវបានគេឆក់គេប្លន់គេលួចយកទៅបាត់ហើយគេមិនបានផ្ដល់ពពសិទ្ធយ៉ាងពេញលេញទៅដល់ព្រះបរមរាជវាំងដើម្បីធ្វើកិច្ចការងារឲ្យពេញលេញដូចពីមុនទេដោយសារអីដោយសារតែព្រះបរមរាជវាំងគេយល់ថាគឺជាការសង្គ្រោះរបស់ជនជាតិយួនអញ្ចឹងយួនទាមទារសិទ្ធិអំណាចពីព្រះបរមរាជវាំងទៅកាន់ខ្លះហើយគេថាវាមិនជាបញ្ហាអីទេព្រោះថាគេចូលមកសង្គ្រោះព្រះមហាក្សត្រអញ្ចឹងព្រះមហាក្សត្រត្រូវតែផ្ដល់នីតិសម្បទាទៅឲ្យពួកគេដើម្បីធ្វើកិច្ចការងារអញ្ចឹងគេនៅពីលើព្រះមហាក្សត្រទៀតនេះហើយជាហានិភ័យដែលខ្ញុំកណាអាត្មាភាពតែងតែមានការបារម្ភហើយនឹងមានការអង្កេតឃើញហើយនឹងមានការយកចិត្តទុកដាក់ក្នុងការតាមដានទៅលើរឿងប្រទេសជាតិដូច្នេះវាជាវាគ្រាន់តែជាទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំកណាទេដូច្នេះសូមអរគុណចំពោះលោកគ្រូអរគុណបុត្របន្តិញនិងលោកគ្រូម្ចាស់ពីព្រះអង្គទៀតកណាសូមអរគុណសូមសង្ខេបកណាសូមអរគុណចំពោះការចូលរួមបញ្ចេញទស្សនៈយោបល់របស់រៃប្រគុណសុធីរោថាវសុធីនៅក្នុងរាត្រីនេះខ្ញុំកណាអាត្មានឹងមានកិត្តិយសរតនានិមន្តប្តីប្រគុណជាវុធីព្រះអង្គនិមន្តមកពីស្រុកប្រាំងដែរថ្ងៃនេះយើងមានកិត្តិយសបានប្រសងពីស្រុកប្រាំងចំនួន3ព្រះអង្គនិមន្តចូលរួមក្នុងការផ្សាយបន្តផ្ទាល់ស្ដីអំពីប្រធានបទខ្មែរចិត្តនឹងបាត់បង់ភាពជាម្ចាស់ដោយប្រករណាប្រគុណម្ចាស់ថាវសុធីបានធ្វើការអត្ថាធិប្បាយបញ្ចេញទស្សនៈផ្ទាល់ខ្លួនរបស់ព្រះអង្គនៅក្នុងរាត្រីនេះហើយគឺយើងមានការព្រួយបារម្ភហើយការព្រួយបារម្ភនេះមិនមែនព្រួយបារម្ភក្នុងលក្ខណៈសាមញ្ញធម្មតាទេគឺយើងព្រួយបារម្ភដោយសារស្ថាប័នកំពូលកំពូលរបស់ជាតិត្រូវបានគេចាប់យកទៅប្រើដូច្នេះហើយយើងមកដល់មកនេះយើងឃើញសល់តែឈ្មោះស្ថាប័នកំពូលរបស់ជាតិមានស្ថាប័នព្រះបរមរាជវាំងស្ថាប័នរដ្ឋសភាព្រឹទ្ធសភាស្ថាប័នរដ្ឋាភិបាលហើយនិងស្ថាប័នពុទ្ធសាសនាយើងអាចនឹងសល់តែឈ្មោះញាតិញោមជនរួមជាតិក្នុងនិងក្រៅប្រទេសមេតាជ្រាបថានៅក្នុងព្រះរាជាណាចក្រកម្ពុជារឿងទឹកទៀកទៀកលហីកោជាស្ដែងទស្សនភាពជាស្ដែងយើងបានបនិតមើលឃើញហើយដែលយើងនៅសល់តែឈ្មោះដូចជាអូរស័យអូបែកក្អមជាដើមមកដល់មុខនេះយើងសល់តែឈ្មោះឥឡូវយើងឧទាហរណ៍ជាស្ដែងមួយទៀតបឹងតាមុខដែលជាបឹងដ៏ធំជាងគេវានឹងសល់ត្រឹមតែឈ្មោះបឹងតាមុខហើយមានរឿងជាច្រើនទៀតដែលសល់តែឈ្មោះដូច្នេះកម្ពុជានៅក្នុងពេលមិនយូរទេបើសិនជាពលរដ្ឋខ្មែរជាពិសេសប្រករណាប្រគុណម្ចាស់ប្រសង់ដែលជាអ្នកស្គាល់ការពិតមិនព្រមមានភក្តីភាពនឹងជាតិជាមួយនឹងបរិស័ទរបស់ព្រះអង្គឡើងមកលាតត្រដាងការពិតបង្ហាញពុទ្ធបរិស័ទទេយើងនឹងអាចសល់ត្រឹមតែឈ្មោះប្រសង់ខ្មែរស្ដេចសង់ខ្មែរប្រទេសខ្មែរអីប៉ុណ្ណឹងអញ្ចឹងជុំវិញបញ្ហានៃការបញ្ចេញទស្សនៈយោបល់ទៅលើកម្ពុជាជាតិនឹងបាត់បង់ភាពជាម្ចាស់នេះខ្ញុំកណាអាត្មាសូមរដ្ឋនីយប្តីប្រគុណជាវុធីនិមន្តជួយបញ្ចេញទស្សនៈយោបល់ជុំវិញបញ្ហានេះដែលយើងមើលឃើញថាស្ដេចសង់ទើបនឹងនិមន្តទៅស្រុកយូនកាលពីម្សិលមិញថ្ងៃមិញសូមរដ្ឋនីយនិមន្តប្តីប្រគុណជាវុធីកណាម្ចាស់ណាសនាសូមនមស្ការចំពោះព្រះរតនត្រៃទាំង3មានពុទ្ធបធរប្រសងជាឥដាមបរមគ្រូនៃយើងទាំងអស់គ្នានៅក្នុងសាសនាផ្អល់ខ្វាយអំពីប្រយោជន៍ជាតិនិងសាសនានឹងសូមក្រាបថ្វាយបង្គំលោកគ្រូបុត្របន្ទិញតែជាប្រធានដឹកនាំកម្មវិធីនេះលោកគ្រូបន្ទងនិងលោកគ្រូវុធីដែលលោកគ្រូសុធីដែលមានមតិក្បោះក្បាយយ៉ាងពីរោះហើយមានអត្តន័យជ្រាលជ្រៅដែលអំពីក្នុង
ចុះអត់ឃើញចឹងណាលឺអត់ណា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 ចឹងចឹងខ្ញុំកណាសូមអរគុណច្រើនខ្ញុំកណាក៏មានយោបល់ខ្លះខ្លះដើម្បីនឹងជួយបង្ហាញប្រាប់បងប្អូនខ្មែរទាំងអស់ហើយហើយមុននឹងបង្ហាញនៅទស្សនៈរបស់ខ្ញុំករណីអាត្មភាពខ្ញុំកណាសូមរៀបរាប់អំពីប្រវត្តិឲ្យឈ្មោះខ្ញុំកណាបន្តិចខ្ញុំកណាឈ្មោះជាពុទ្ធីពុទ្ធីហើយអ្នកបញ្ញាធម្មមុនីអ្នកបញ្ញាតើប៊ូអិនស្រុកកំណើតនៅស្វាយរៀងមកប៊ូនៅកំពង់ត្របែកខេត្តព្រៃវែងប៊ូនៅស្រុកកំពង់ត្របែកខេត្តព្រៃវែងមករៀននៅភ្នំពេញបាន3ឆ្នាំហើយក៏ចាប់ផ្ដើមរៀននៅប្រទេសថៃប្រហែល5 10ឆ្នាំហើយក៏ចេញមកនៅដីប្រទេសបារាំងនេះបាន1ឆ្នាំហើយដោយអាស្រ័យថាខ្លួនឯងជាអ្នកខេត្តស្វាយរៀងមានភូមិនៅភូមិកំណើតនៅជាប់ជាយដែនយួនព្រែកតែអង្គញាតិញោមពុទ្ធបរិស័ទកណាគុណចាស់គ្រប់ព្រះអង្គព្រះធ្លាប់បានលើគេហៅថាយួនដាំដាំកបាលខ្មែរយើងធ្វើដាំគេហៅតែអង្គធ្វើជាក្រានមុំជាក្រាន3ហ្នឹងចាស់បុរាណអ្នកស្រុកអាត្មានឹងនិយាយអំពីប្រវត្តិថាព្រែកតែអង្គដែលជាសម័យកម្ពុជាក្រោមដែលយួនកេនកម្លាំងខ្មែរយើងសម័យនោះប្រហែលជាអ្នកស្រុកអាត្មាខ្លះអ្នកស្រុកអ្នកដតីដតីពីខេត្តដតីមកជ្រែកមកមើលចំនួនសេដាច់អង្គជ័យជេដ្ឋាទី2ដែលយកប្រពន្ធយួនហ្នឹងសម័យហ្នឹងគឺពីជ័យព្រំដែនរវាងកម្ពុជាក្រោមនិងខ្មែរយើងគឺប្រែកទៅហៅប្រែកតែអង្គតែអង្គតែអង្គសពថ្ងៃនេះជារបស់យួនដាច់ស្រេចទៅហើយភូមិស្រុកអាត្មាក៏ខ្លាយទៅជារបស់យួនដែរអានេះប្រវត្តិសាស្ត្រអ្នកខេត្តអាត្មាអ្នកខេត្តស្វាយរៀងនៅស្រុកស្វាយជ្រុំនៅតាមភូមិគ្រោះអាហ្នឹងយើងទៅមើលអ្នកស្រុកនោះខេត្តនោះទៅដឹងថាមានការជិះចាប់យ៉ាងណាអាត្មាក៏ទៅអ្នកស្រុកអ្នកភូមិឃើញថាធ្វើស្រែធ្វើដីចំការជីកធ្វើអ្វីមិនបានទេយូនវាហាមគ្រប់បែបយ៉ាងអាហ្នឹងយើងឃើញថាយើងនៅរស់នៅលើទឹកដីរបស់ប្រទេសយើងយើងធ្វើអីកើតហើយណាយើងអត់មានសិទ្ធអីធ្វើដូចជាជនពិការដៃពិការជើងតែវាសំខាន់ទៀតយើងពិការកំណត់ទៀតដល់ពិការដៃពិការជើងយើងអាចតស៊ូបានបើសិនជាកំណត់យើងអត់ពិការតែមនុស្សយើងណាបើសិនជាពិការកំណត់ហើយគឺបាត់បង់អ្វីអ្វីទាំងអស់ដោយប្រទេសយើងណាដែលបាត់បង់ទ្រព្យសម្បត្តិទឹកដីបាត់បង់អាយុជីវិតដោយសារប្រជាជនខ្មែរយើងព្រះសង្ឃខ្មែរយើងគាត់ច្រើនតែពីការកំណត់ខ្លាចរបបគេជិះជាន់ខ្លាចគេធ្វើបាបសប្តាហ៍នេះយើងខ្លាចមនុស្សអាក្រក់តែមនុស្សខ្មែរយើងច្រើនមិនសូវខ្លាចមនុស្សល្អខ្លាចមនុស្សអាក្រក់ខ្លាចមនុស្សអាក្រក់យ៉ាងម៉េចខ្លាចមនុស្សអាក្រក់នោះគឺយើងដឹងហើយសប្តាហ៍អំណាចហ៊ុនសែនជេរគម្រាមកំហែងធ្វើបាបជាតិសាសន៍ធ្វើបាបប្រទេសយើងបំភ្លេចបំផ្លាញគ្រប់បែបយើងយើងបែរជាម្នាក់ម្នាក់ឈប់ឈរអោបដៃមើលសម្លឹងមើលមិនហ៊ាននិយាយមិនហ៊ានតវ៉ានេះហើយដែលសម្ដែងថាប្រជាជនខ្មែរយើងខ្លាចនឹងអំពើអាក្រក់របស់អ្នកដតីខ្លាចអំពើរបស់មនុស្សអាត្មាប្រៀបធៀបថាខ្ញុំគិតថាពួកនោះដូចជាពួកខ្មោចពួកបិសាចដែលជក់ឈាមប្រ
ជាពលរដ្ឋគ្រប់ភូមិគ្រប់ស្រុកយើងហៅអំពើពុកឲ្យលួចអាជីវដូចជាឈិនធ្វើបាបជាពលរដ្ឋលួចដីផ្ទះសំបែងឬក៏ធ្វើអ្វីគ្រប់បែបយ៉ាងបំពុលគ្រឿងញៀនគ្រប់បែបយ៉ាងក្មេងគ្មានទីពឹងគ្មានអនាគតគ្មានការសិក្សាគ្មានអីនេះដោយសារពួកនឹងឯងដូចជាពួកខ្មោចដោយជាធៀមរបស់អ្នកស្រុកអ្នកភូមិនឹងអញ្ចឹងបញ្ចូលនៅក្នុងប្រធាននីតិដីដែលបានសួរថាប្រធានបទឥឡូវនេះកំពុងតែកដៅថ្មីថ្មីដែលប្រជាជនអាចដែលរដ្ឋាភិបាលខ្មែរនឹងសប្តាហ៍នេះកំពុងតែមានការស្អិតល្មួតទំនាក់ទំនងព្រៀបដូចអូននឹងបងទៅសិក្សាទៅប្រជុំនៅប្រទេសវៀតណាមមានទាំងស្ដេចសង្ឃមានទាំងនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលយួនគេក៏ហៅទៅប្រជុំដើម្បីពិភាក្សាទៅការងារអ្វីមួយដើម្បីគ្រប់គ្រងសកម្មភាពគណៈបកប្រឆាំងឬក៏មានឧបាយនយោបាយផ្សេងផ្សេងទៀតដែលគេត្រូវនឹងរៀបចំទប់ទល់គណៈបកប្រឆាំងខ្ញុំគណៈអាត្មាភាពគិតថាអញ្ចឹងគិតថាអញ្ចឹងហើយការដែលយើងដឹងហើយយើងថាយូនគ្រប់គ្រងប្រទេសខ្មែរយើងមិនត្រឹមតែសម័យ1979ដែលគេធ្វើវិមានជ័យជំនះហ្នឹងនោះទេយូនគឺគ្រប់គ្រងប្រទេសខ្មែរយើងតាំងពីសម័យបារាំងចឹងបារាំងហើយយូននោះគឺជាដៃគូដ៏ស្មោះដូច្នេះបារាំងចឹងគឺបារាំងប្រគល់ទឹកដីខ្មែរយើងនៅកម្ពុជាក្រោមឲ្យយូនអ្នកគ្រប់គ្រងតាំងពីសម័យនោះមកគួរនេះគឺអានេះតាមប្រវត្តិសាស្ត្រដែលខ្ញុំកណាស្រាវជ្រាវមើលទៅគណៈបុណ្យឯករាជ្យនេះគួរជាការលើកបន្ទុកសម័យសម្ដេចនរោត្តមសីហនុមិនខុសអីពីសម័យសម្ដេចហ៊ុនសែននោះទេយើងហៅសម្ដេចហ៊ុនសែនគឺក៏លើកបន្ទុកដល់យូនហើយសម័យនរោត្តមសម្ដេចនរោត្តមសីហនុក៏មានយូននៅពីក្រោយខ្នងមានចិត្តនៅពីក្រោយខ្នងនេះអះអាងថាទឹកដីខ្មែរយើងគ្មានឯករាជ្យពេញលេញពិតប្រាកដទេយើងវាបាត់ម្ចាស់ការនៃឯករាជ្យនៃជាតិខ្មែរយើងពិតប្រាកដហើយណាព្រោះនៅក្នុងប្រវត្តិសាស្ត្រគ្មានការបង្រៀនប្រវត្តិសាស្ត្រឲ្យស្រឡាញ់ជាតិឲ្យមានគំនិតមនោគមជាតិនិយមអីសោះណាបើខ្ញុំកណានៅប្រទេសថៃខ្ញុំកណាធ្លាប់បរិញ្ញកូនសិស្សថៃគេបរិញ្ញលើកណាក៏ឲ្យស្រឡាញ់ជាតិឲ្យរក្សាការពៀជាតិគេតាំងពីគ្នាបដោះបណ្ដាប្រទេសយើងទាំងអ្នកដឹកនាំទាំងកូនសិស្សជាប្រជាពលរដ្ឋបើនិយាយរឿងជាតិខ្លាចដែរអានេះគឺវិធីដែលយូនគឺគ្រប់គ្រងយើងគេបំបាក់ស្មារតីគេមកឲ្យមានមនុស្សដែលស្រឡាញ់ជាតិបើអ្នកណាស្រឡាញ់ជាតិពិតប្រាកដផ្សព្វផ្សាយរឿងជាតិនិយមឬស្រឡាញ់ជាតិដូចសពថ្ងៃចឹងដល់កំចាត់កំចាយគេគឺធ្វើបាបដោយលោកគ្រូបុត្រទីងគេថាអញ្ចឹងថាដោយលោកមានសង្ឃដីកាថាអញ្ចឹងថាគេធ្វើបាបយើងគឺជំរាមគេនៅទីកន្លែងនោះគឺគេមិនអោយនៅហើយទី3នោះគឺសុខភាពរបស់យើងមិនសូវល្អភាគច្រើនមនុស្សដែលមិនមានសុខភាពល្អមិនទៅជាគិតពីរឿងប្រចាំទៀតប្រហែលទេគិតតែសុបាយតែចំណែកឯមនុស្សមានរោគមានជំងឺប្រចាំខ្លួនក៏ដឹងខ្លួនឯងថារស់មិនយូរអានឹងត្រូវគិតរឿងជាតិឬប្រយោជន៍សង្គមជាធំនេះពិតប្រាកដណាស់ដូចខ្ញុំកណាក៏មានជំងឺប្រចាំកាយតាំងពីក្មេងៗនេះមកហើយ
ឹងដូច្នេះខ្ញុំកណាចង់និយាយពីវិធានបទដូចថាប្រទេសយើងវាបាត់ឯករាជ្យយូរហើយម្ចាស់ការយូរហើយសពថ្ងៃយូរមាននៅក្រោយខ្នងក្រោយយើងណូនឲ្យលោកហ៊ុនសែននោះសម្ដែងធ្វើបាបខ្មែរយើងសម្ដែងទូរឿងទូកាយទូស្លូតគ្រប់បែបយ៉ាងដើម្បីកុំឲ្យខ្មែរយើងរួមរងសាមគ្គីគ្នាកុំឲ្យអ្នកស្នេហាជាតិសាមគ្គីគ្នានៅជួបជុំគ្នាពិភាក្សាគ្នាគឺគាត់តែងតែប្រើអំពើឃោឃៅនេះដើម្បីតាមកំចាត់ខ្មែរគិតចិត្តសាសគ្នាឯងហ្នឹងកុំឲ្យរស់នៅលើទឹកដីខ្មែរបានវិធីគេធ្វើគ្រប់បែបយ៉ាងយើងដឹងណាវិធីគេបន្លាចគេធ្វើសង្គ្រាមចិត្តសាសហ្នឹងយើងអ្នកស្នេហាជាតិមកមុំយើងនៅអត់បានទេរត់ទៅស្រុកគេប្រទេសគេគ្រប់ច្រកលហកនឹងដោយសារអីអានោះគឺពិសេសនយោបាយពិសេសរបស់គេគេបណ្ដឹងម្ចាស់ទឹកម្ចាស់ដីដែលពិតប្រកបនេះដែលស្រឡាញ់ជាតិនឹងមិនឲ្យនៅការទេតែអ្នកណាដែលអោនក្បាលណាយើងអោនក្បាលយើងនិយាយចឹងថាអ្នកណាអោនក្បាលក្រាបលោតពាសសុំវល់សេចក្តីសុខសុំជីវិតអ្នកនោះគឺរមែងព្រមចិត្តព្រមកាយរស់នៅជាមួយគេទៀងការឈឺចុកចាប់ទៀងភាពអយុត្តិធម៌គេធ្វើបាបពីទៅជាខ្ញុំជាគេដែលនៅផ្ទះគេដែលគេធ្វើបាបគេចង់ឲ្យស៊ីក៏ស៊ីគេចង់ធ្វើបាបចាប់មនុស្សអានេះស្រេចម្ចាស់ផ្ទះគេយ៉ាងណាមិញប្រទេសយើងក៏ដូចគ្នាវាព្រៀបដូចជាយើងម្ចាស់ផ្ទះនេះយើងអត់មានសិទ្ធិអីធ្វើអីបានពេញលេញទេចឹងទឹកដីប្រទេសខ្មែរយើងសពថ្ងៃហ្នឹងខ្ញុំគណនាថាវាបាត់ឯករាជ្យទៅហើយតាំងពីរំលាយគណៈបកសង្គ្រោះជាតិមកយើងគិតថាធ្វើវិមានឈ្នះឈ្នះហ្នឹងហេតុអីបានគេធ្វើវិមានឈ្នះឈ្នះធ្វើវិមានឈ្នះគឺគេមិនតាំងពីឈ្នះតាំងពីដែលលោកហូជីមិញហ្នឹងបង្កើតនយោបាយណាដើម្បីលេបទឹកដីនៅប្រទេសខ្មែរយើងតាំងពីឆ្នាំ1930ម្ល៉េះតាំងពីបកកុម្មុយនីសដែលកើតឡើងនៅឥណ្ឌូចិនដូច្នេះវិមានឈ្នះឈ្នះគេគឺគម្រោងទុកទី1គេក្តោបក្តាប់មន្ត្រីរាជការទី2គេប្រើស្ត្រីជាចារកម្មជាសង្គ្រាមដឹកមុខហើយទី3គេក្តោបសាសនាផ្នែកព្រះសង្ឃនឹងដូច្នេះមន្ត្រីគេក្តោបយ៉ាងម៉េចគេឲ្យស្ត្រីយូនគេឲ្យស្ត្រីយូនដែលស្អាតស្អាតធ្វើលក់ខ្លួននៅតាមទីក្រុងនៅតាមទីខេត្តផ្សេងៗដើម្បីក្តោបក្តាប់ពួកមន្ត្រីទាំងអស់ជាចូលហើយដល់គេក្តោបក្តាប់មន្ត្រីបានហើយដល់ហើយគឺគេដឹងរឿងផ្ទៃក្នុងរបស់យើងបានទាំងអស់ហើយស្ត្រីយូននោះគឺជាអ្នកដឹកមុខទាំងផ្នែកសាសនាទាំងផ្នែកផ្លូវលោកទាំងផ្នែកសាសនាយើងដឹងហើយថាចូលជ្រាបជ្រែករឿងសាសនាធ្វើបុណ្យធ្វើទានឧបត្ថម្ភនេះតាមវត្តវារាមគ្រប់បែបយ៉ាងហ្នឹងអាវុធរបស់គេយើងហាក់បីដូចមើលពីខាងក្រៅទៅល្អណាស់ល្អមើលតែចិត្តសាសគេគឺក្តោបព្រះគ្រូចៅអធិការប្រសងមន្ត្រីបែបយ៉ាងទាំងអស់មិនឲ្យយើងហាមាត់និយាយការពិតមិនឲ្យយើងនិយាយអ្វីដែលជាប្រ
យោជន៍ផលប្រយោជន៍ជាតិរបស់យើងបានទេដូចសប្តាហ៍ថ្ងៃយើងទីក្តោបក្តាប់មកយូរហើយហើយគេបង្កើតក្រមក្រមក៏ហៅក្រមសច្ចង្គក្រមលោកដែលទុទាយប្រោះព្រះបាទធម្មមឹកនេះឯកគ្រប់ខេត្តអានឹងក៏អានេះក្រមដែលគេបង្កើតចឹងគេសិក្សាដឹងថាខ្មែរយើងមានជំនឿជឿលើជឿលើព្រះសង្ឃជឿលើការទុទាយជឿលើអ្នកខ្លាំងបារមីអ្នកមានឫទ្ធិអាហ្នឹងហើយពិសេសដែលគេឲ្យគេបង្កើតមកដើម្បីឲ្យខ្មែរយើងងប់ងល់ទៅរឿងហ្នឹងទៅមិនឲ្យគិតរឿងជាតិរឿងប្រទេសជាតិដូច្នេះខ្មែរយើងឥតមានព្រលឹងរាប់រយឆ្នាំមកហើយតាំងពីសម័យអង្គរហ្នឹងលំរលាយដល់ក្រោយមកសៀមគ្រប់គ្រងសៀមយួនស៊ុនសៀមយួនទៅវាយតដើមនៅលើទឹកដីប្រទេសយើងរហូតដល់ប្រទេសទឹកដីយើងឥតមានទឹកដីទេយួនគេយកប៉ែកខាងត្រើយខាងកើតទន្លេមេគង្គហើយសៀមគេយកខាងត្រើយខាងលិចទន្លេមេគង្គហ្នឹងពីពុះចែកគ្នាសម័យមុនបារាំងដែលចូលមកដល់សម័យបារាំងចូលមកអានេះបានយើងបានមានខ្លះបានស្ដេចអង្គឌួងហ្នឹងញាក់ចេញពីសៀមហើយចំណែកស្ដេចនរោត្តមទៅតាក់ទងនឹងបារាំងជាមួយដើម្បីឲ្យពួកសៀមថយចូលតែយូរនៅតែជ្រៀតជ្រែកជាមួយនឹងស្ថាប័នព្រះមហាក្សត្រហ្នឹងនៅត្រូវជាមួយនឹងស្ដេចនរោត្តមហ្នឹងគឺយើងមើលចំនួនបារាំងខ្ញុំកណាធ្លាប់សិក្សាឯកសារវិចំនួនបារាំងយកយូនមកគ្រប់គ្រងទាំងភ្នាក់ច្រើនគឺមន្ត្រីយូនហើយស្ត្រីយូនក៏ចូលនៅក្នុងព្រះមហាក្សត្រវិចារណក្នុងស្ថាប័នអញ្ចឹងដូច្នេះយើងវាបាត់ឯករាជ្យតាំងពីសម័យបារាំងសម័យដល់រហូតដល់សប្តាហ៍ថ្ងៃហ្នឹងគឺយើងគួរតែជាសម្បកគួរតែជាទីកន្លែងមួយសម្រាប់ដើម្បីរកផលប្រយោជន៍ឲ្យប្រទេសគេយើងតាពិតយើងនៅក្រោមអំណាចរបស់យូនរហូតយើងបាត់បង់ឯករាជ្យហើយយើងមិនមែនថាបាត់បង់អរិយជំនាន់នេះវាកាន់តែខ្លាំងថាអត់មានគណៈបកសង្គ្រោះជាតិដូចនេះគឺធ្វើចេញសម្ដែងមកឲ្យយើងឃើញជាក់ស្ដែងហ្នឹងខ្ញុំកណាអាត្មាភាពយល់ថាប្រទេសខ្មែរយើងវាបាត់ឯករាជ្យទៅហើយយើងអត់មានគំនិតអីវិញ្ញាណអីជាព្រលឹងដួងជាតិខ្មែរយើងទេដូច្នេះកណាសូមអរគុណដល់ប្រសងជាច្រើនអង្គដែលមានស្មារតីដោយសារសម័យ Facebook នឹងមានការសិក្សាជ្រាវដោយសារប្រសងខ្មែរយើងទូឆ្លងជាតិសាសនាយើងមិនចង់បាត់នៅគេដំណើរជាតិសាសន៍យើងប្រទេសដែលធ្លាប់ជាល្បីរុងរឿងដូច្នេះអរគុណដល់លោកគ្រូបុត្របន្ទែងលោកគ្រូបុន្ធនឬប្រសងជាច្រើនទៀតដែលមានចិត្តស្រឡាញ់សាសនាកលាញ់ជាតិយើងប្តុំគ្នាភាសាមគីរវាងអ្នកប្រាជ្ញអ្នកដឹងទាំងឡាយពួកជួនពីលពួកបដិការរមែងខ្លាចពួកប្រសងអ្នកចេះដឹងពួកប្រសងដែលមានស្រឡាញ់ជាតិសាសនានឹងដូច្នេះគឺតាមធ្វើបាបយើងដូច្នេះក៏ជាខ្ញុំគណនាថាជាប្រដាប់បារមីដើម្បីឲ្យយើងមានសមត្ថភាពបណ្ណាយើងរៀនតស៊ូក្នុងបញ្ហាຕົកលំបាកពេលហ្នឹងថ្ងៃក្រោយជាតិយើងនៅបានឈឺស្វាងខ្ញុំកណាសូមអស់យោបល់ប៉ុណ្ណឹងអរគុណជាតិហើយសូមជូនពរដល់គ្រូចាស់គ្រប់ព្រះអង្គហើយនិងញាតិញោមទាំងអស់ជួយតែដំណើរល្អជួយស្រោចស្រង់ជាតិយើងឲ្យបានរុងរឿងទៅថ្ងៃក្រោយយើងគ្រប់ជាតិ
បរទេសប្រទេសជាទាំងអស់អរអរប្រគុណព្រះអង្គជាវិធីយើងមិនទាន់ចប់ទេកម្មវិធីផ្សាយនេះនៅប្រគិនវេទិកាទៅប្រដេប្រគុណថេតធម៌រស់ប៊ុនថនដើម្បីព្រះអង្គបានបញ្ចេញទស្សនៈគំនិតជុំវិញបញ្ហានៃការលើកឡើងថាខ្មែរជាតិនឹងបាត់បង់ភាពជាម្ចាស់ប៉ុន្តែបើតាមការសរុបសេចក្តីរបស់ប្រដេប្រគុណជាវិធីអំបញ្ញមិញនេះខ្ញុំកណាអាត្មាស្ដាប់មើលទៅយើងហាក់បីដូចជាចាប់ផ្ដើមបាត់បង់ភាពជាម្ចាស់តាំងពីសម័យព្រះបាទអង្គឌួងម្លេះដែលព្រះអង្គមើលទៅឃើញហានិភ័យរបស់ជាតិហើយក៏រត់ទៅពឹងបរាំងហើយដោយសារពីនឹងមើលឃើញសង្គ្រាមប្រទេសពីរដែលចង់យកទឹកដីខ្មែរធ្វើជាលានចម្បាំងហើយពុះដីខ្មែរជាពីរមានសៀមយួនជាដើមដូច្នេះយើងមិនត្រូវភ្លេចខ្លួនទេរឿងសៀមយួននេះគឺគេមិនដែលបានបោះបង់មហិច្ឆតានៃការចង់លៀបត្របាក់ទឹកដីយើងទេជំរឿដែលល្អបំផុតគឺយើងមិនត្រូវបន្តរស់នៅជាមួយនឹងអ្នកដឹកនាំទាំងឡាយណាដែលមិនប្រកាន់ជំហរក្នុងនាមជាខ្មែរមិនរក្សាជំហរឲ្យខ្មែរមានភាពជាម្ចាស់រឿងមើមល្អហើយយើងមើលឃើញថា40ឆ្នាំកន្លងមកនេះក្រោយពីលោកហ៊ុនសែនបានទៅចុះចូលជាមួយនឹងយួនហាណូយដែលហ៊ុនសែនមានតួនាទីជាអ្នកការពារព្រំដែននៅក្នុងចំនួនប្រពតតែហ៊ុនសែនមិនទទួលខុសត្រូវបែជាផ្លោះរបងទៅពឹងឲ្យយួនចូលមកខ្មែរហើយជំរុញឲ្យខ្មែរនឹងដឹងគុណយួនរយៈពេល40ឆ្នាំមកដល់ថ្ងៃនេះរហូតដល់ហ៊ុនសែនបានបន្តរៀបចំធ្វើវិមានឈ្នះឈ្នះគឺក្រុមហ៊ុនសែនអ្នកឈ្នះយួនអ្នកឈ្នះមិនមែនខ្មែរឈ្នះទេវិមានឈ្នះឈ្នះហ្នឹងហើយឈ្នះមកដល់ម៉ោងនេះឈ្នះរហូតដល់គីយោស្ថាប័នកម្ពូលកម្ពូលរបស់ជាតិទាំង4មានរដ្ឋសភាប្រសិទ្ធភាព្រះមហាក្សត្រស្ដេចសង្ឃហើយនិងរដ្ឋាភិបាលនឹងគីយោទៅហើយអញ្ចឹងជុំវិញទស្សនៈដែលការមើលឃើញបញ្ហាថាយើងក្បែរជាតិនឹងបាត់បង់ភាពជាម្ចាស់នេះខ្ញុំកណាអាត្មាសូមរដ្ឋនីនិមន្តប្រដេកប្រគុណថេតធម៌រស់បន្ថននិមន្តបញ្ចេញព្រះមតិយោបល់ជុំវិញបញ្ហានេះយើងនឹងផ្សាយរហូតដល់1ម៉ោងឥឡូវយើងបាន37នាទីហើយកណាសូមអរគុណថ្វាយបង្គំចំពោះលោកគ្រូទាំង3ព្រះអង្គខ្ញុំកណាសូមជម្រាបចំពោះញាតិញោមទាំងអស់ដែលកំពុងតាមដានការផ្សាយផ្ទាល់នៅថ្ងៃនេះចំពោះអាត្មាភាពមើលឃើញថាស្ថានភាពបច្ចុប្បន្ននេះគឺវាជាហានិភ័យសម្រាប់ជាតិរបស់យើងហើយវាបន្តតាំងពីដើមមកជាបន្តបើយើងមើលទៅខាងព្រំដែនដោយព្រះអង្គជាវុធីបានប្រគេននិងចម្រើនពរញាតិញោមជ្រាបហើយលោកជាសាស្ត្រស័យមួយនៅតាមភូមិស្រុករបស់លោកត្រូវយួនគេរំលោភយកជាបន្តបន្ទាប់ឥឡូវនេះកលតិស័កនេះខ្ញុំកណាអាត្មាយល់ឃើញថាជារឿងមួយដែលមានហានិភ័យដោយមើលឃើញសំខាន់ដោយដែលញាតិញោមមើលឃើញទាំងអស់គ្នានឹងគឺថាប្រទេសជាតិមួយគឺថាមេដឹកនាំគ្រប់ស្ថាប័នទាំងអស់សវ៉ាអោបដៃអោបជើងសត្រូវសួរពូជរបស់ខ្លួនយើងទុកថាអញ្ចឹងចោះព្រោះគេមានមហិច្ឆតាលោបលន់យកទឹកដីយើងជាបន្តបន្ទាប់ហើយតាំងពីចុងឆ្នាំ2018មកយើងមើលឃើញលោកថោងខុនរដ្ឋមន្ត្រីការបរទេសក៏ទៅយួនលោកហ៊ុនសែនផ្ទាល់ខ្លួនឯងក៏ទៅយួនហោស្ដេចប្រទេសខ្មែរយើងបកូណាហ្នឹងក៏ទៅយួនបន្ទាប់មកក្រសួងមហាផ្ទៃលោកសខេងនេះក៏ទៅយួនឥឡូវនេះគឺគេសមាគមយួននៅក្នុងស្រុកខ្មែរយើងហ្នឹងគឺគេបង្ខំឲ្យស្ដេចសំទៅយួនទៀតអ
នេះមិនមែនជារឿងចម្លែកទេព្រោះស្ដេចសង្ឃយើងលោកមាននិន្នាការការពាររណបយួនតាំងពីដើមមកហើយលោកបួសក្នុងពុទ្ធសាសនានេះលោកមិនបួសដើម្បីច្រាស់ថ្លាជាមួយនឹងពុទ្ធបធម៌ប្រសង់ដោយពិតប្រកបទេគឺពេលណាក៏លោកនិយាយពី7មករាដែរសម្ដេចព្រះសង្ឃយើងហ្នឹងគឺលោកសូត្រ7មករាហ្នឹងស្ទាត់ជាងសូត្រពុទ្ធាំងសន្នង្កិឆាមិទៀតចឹងហើយបានខ្ញុំកណាអាត្មាថាសប្ដងនេះមេដឹកនាំខ្មែរយើងគឺគេនោះនេះសូត្រថា7មករាសន្នង្កិឆាមិយួនណងសន្នង្កិឆាមិគឺ7មករាជាទីពឹងរបស់គេយួនហ្នឹងជាទីពឹងរបស់គេចម្រើនពរប៉ុន្តែចំពោះស្ថានភាពសពថ្ងៃដែលខ្ញុំកណារអាត្មាមើលឃើញគឺថាវាជាវាកើតចេញពីការភ័យព្រោះអីព្រោះកលាអុករបស់លោកហ៊ុនសែនលោកហ៊ុនសែនគាត់ធ្លាប់អុកទម្លាក់លោកប៉ែនសវណ្ណដែលលោកប៉ែនសវណ្ណនឹងជាមេរបស់គាត់ហើយលោកប៉ែនសវណ្ណដែលមាននិន្នាការមានមនសិការមានឧត្តមគតិជាតិនិយមដើម្បីបំរើមហិច្ឆតាយួនលោកហ៊ុនសែនគាត់គប់កត់ជាមួយយួនគាត់ទៅចាប់លោកប៉ែនសវណ្ណហ្នឹងគឺថាព្រោះគាត់ស្រឡាញ់អំណាចគាត់ស្រឡាញ់បុណ្យស័ក្តិហើយគាត់ជាមនុស្សរបស់វៀតណាមជាមនុស្សរបស់យួនដល់អញ្ចឹងលោកហែនលោកកាឡាអុករបស់លោកហ៊ុនសែនគាត់អុកទម្លាក់លោកប៉ែនសវណ្ណមួយទៅបន្ទាប់មកទៀតគាត់អុកទម្លាក់លោកចាន់ស៊ីទៀតឥឡូវនេះហេតុអីបានបោលទៅយួនច្រើនគ្នាអញ្ចឹងព្រោះលោកហ៊ុនសែនគាត់ភ័យគាត់ភ័យថាប្រហែលជាយួនអាចដកគាត់ប្រហែលជាយួនអាចលើកបន្ទប់អ្នកណាម្នាក់ទៀតព្រោះអីព្រោះយួនគេដឹងច្បាស់ហើយទាំងលោកហ៊ុនសែនហ៊ុនអែនគាត់ដឹងច្បាស់ថាប្រជាប្រិយភាពរបស់គាត់មិនមែនប្រជាប្រដ្ឋបរមិនមែនប្រជាប្រដ្ឋបរសាទប្រជាប្រដ្ឋនឹងគ្រប់គ្រងលោកហ៊ុនសែនឲ្យដឹកនាំស្រុកទេហើយបញ្ញវន្តប្រជារាស្ត្រខ្មែរមើលឃើញយូរហើយថាលោកហ៊ុនសែននឹងជាមនុស្សក្បត់ជាតិលោកហ៊ុនសែនជាមនុស្សដែលថាបតបដោយយួនលហ៊ុនសែនបំរើយួនតាំងពីពេលដែលគាត់ក្បត់ជាមួយប៉ុលពតគាត់ក្បត់ជាមួយប៉ែនសវណ្ណគាត់ក្បត់អ្នកស្នេហាជាតិដីទៅទៀតគាត់សម្លាប់អ្នកស្នេហាជាតិដីទៅទៀតទាំងអស់ហ្នឹងមិនមែនខ្មែរយើងមិនដឹងទេគឺប្រជាប្រដ្ឋខ្មែរប្រសង់មើលឃើញច្បាស់ណាស់អញ្ចឹងហើយប្រជាប្រិយភាពរបស់លហ៊ុនសែនសប្ដងនេះពឹងខ្មែរបានទេតើខ្មែរគ្រប់គ្រងគាត់ទេគឺចម្លើយអត់មានទេគ្រប់ស្ថានភាពបោះឆ្នោតទាំងអស់គឺខ្មែរអត់ដែលគ្រប់គ្រងទេថ្មីថ្មីនេះគឺមានខ្មែរណាដែលទុកថាហ៊ុនសែនជាមេដឹកនាំស្របច្បាប់របស់ខ្មែរគឺអត់ទេដូច្នេះដោយមើលឃើញអញ្ចឹងហើយគឺលោកហ៊ុនសែនគាត់ត្រូវបង្ខំឲ្យអ្នកដែលនៅក្រមគប់នឹងទៅរណបយួនដែរទៅយកចិត្តយួនដែរហើយគាត់ទៅយកចិត្តយួនដែរដើម្បីអីដើម្បីបញ្ជាក់ថាខ្មែរទាំងអស់នឹងរួមទាំងស្ដេចតំណាងស្រុកផងរួមទាំងស្ដេចសង្ឃផងនៅជាមួយយួនចម្រើនពរនៅជាមួយយួននឹងហើយដែលថាគាត់ដូចថាមានកូនមានចៅគឺយកកូនយកចៅនឹងយកប្រទេសនឹងដាក់ជាសម្បត្តិលើកជើងពានឲ្យទៅយួនទាំងអស់អញ្ចឹងទៅបើហ្នឹងគឺជារឿងមួយដែលកើតពីការភ័យញាតិញោមកុំឲ្យឆ្ងល់ថាហេតុអីបានយើងនាំគ្នាទៅយួនទាំងអស់គ្នានឹងគឺអ្នកដែលបញ្ជាឲ្យទៅយួនបើនៅស្រុកខ្មែរគឺហ៊ុនសែនអ្នកបញ្ជាអ្នកទាំងអស់នឹងឲ្យទៅយួនជម្រាបបងហើយហេតុអីបានទៅយួនព្រោះអីព្រោះនយោបាយខ្មែរបច្ចុប្បន្ននេះវាចូលក្នុងចំណុចមួយគឺថាសហភាពអឺរ៉ុបគេបំណងដក EBA Everything But Arm ចំណុចបោះគឺថាប្រព័ន្ធអនុគ្រោះពន្ធរបស់ EBA ហ្នឹងបើសហភាពអឺរ៉ុបគេអនុគ្រោះឲ្យខ្មែររស់
ឲ្យខ្មែរមានសេដ្ឋកិច្ចឲ្យខ្មែរឲ្យប្រជាប្រដ្ឋខ្មែរអាចចិញ្ចឹមជីវិតបានគឺថាសពបែបយ៉ាងទំនិញដែលនាំចូលមកស្រុកអឺរ៉ុបហ្នឹងគឺសហភាពអឺរ៉ុបគេអត់យកទេដល់ពេលឥឡូវហ្នឹងគឺលោកហ៊ុនសែនគាត់បំផ្លាញអស់ហ្នឹងគាត់បំផ្លាញអស់ហ្នឹងហើយដល់គាត់បំផ្លាញទៅគឺប្រជាប្រដ្ឋកាន់តែស្អប់គាត់ថែមទៀតអូសហរដ្ឋអាមេរិកថ្មីថ្មីនេះគឺលោកតំណាងរាស្ត្រទាំងពីរគណៈបកនៅសហរដ្ឋអាមេរិកហ្នឹងញាតិយោមជ្រាបស្រាប់ហើយឈ្មោះគាត់ទាំងពីរគឺសមាជិកមកពីគណៈបកលោកដល់ណត្រាំផងសមាជិកមកពីគណៈបកប្រជាធិបតេយ្យផងស្នើច្បាប់មួយទៀតឲ្យអាមេរិកកាត់ពន្ធទាំងអស់ទៀតចម្រើនប៉ោហើយហ្នឹងហើយវាជាដំបងបំណងវាជាយីអុនដាក់អរិយធម៌របស់មេដឹកនាំបច្ចុប្បន្នហ្នឹងបើសិនជាអាមេរិកកាត់ជំនួយកាត់ប្រព័ន្ធអនុគ្រោះពន្ធអស់លីងអញ្ចឹងទៅហើយអឺរ៉ុបគេកំពុងតែបន្តដំណើរការកាត់អនុគ្រោះពន្ធអស់លីងអញ្ចឹងទៀតអាតំណឹងហើយដែលជាដំបងដែលជាសម្ពាធធំសម្រាប់រដ្ឋាភិបាលលោកហ៊ុនសែនដល់ពេលអញ្ចឹងលោកហ៊ុនសែនអាដៃមកខាងគាត់អោបចិនអោនក្បាលអោបចិនហើយដល់អោបចិនវាជាគ្រោះសម្រាប់គាត់ទៀតចម្រើនពរអោបចិនហ្នឹងគឺគ្រោះរបស់គាត់ទៀតយ៉ាងម៉េចបានថាគ្រោះព្រោះចិនប្រជាប្រដ្ឋចិនមកបង្កអភិបអសន្តិសុខអុកលុកជាប្រភេទពពួក mafia ឬក៏ mafia ហ្នឹងសត្វតែជើងកាងបងតូចបងធំដើរបង្កអុកលុកគ្រប់កន្លែងទាំងអស់សំខាន់ភាពថ្លៃថ្នូររបស់ប្រជាប្រដ្ឋខ្មែរយើងហ្នឹងចម្រើនខ្មែរយើងគឺថាខ្លាចជួយជាតិចិនដូចឆ្មាខ្លាចកដលទៅហើយបងប្អូនអាហ្នឹងហើយវាជាគ្រោះភ័យវាជាសម្ពាធធំរបស់ជាបរាជ័យសម្រាប់ការដឹកនាំរបស់លោកហ៊ុនសែនហ្នឹងហើយបើគាត់មិនចាប់ចិនតើណាជួយឲ្យគាត់បានជួនជួយគាត់បានទេគឺជួនជួយគាត់អត់បានទេអញ្ចឹងគាត់ត្រូវចាប់ចិនផងអោបចិនផងរណបចិនផងឲ្យដីព្រៃសម្បទានទៅចិនផងឲ្យចិនកសាងកំពង់ផែទឹកជ្រៅហើយដែលគេកំពុងអសង្ស័យថាកំពង់ផែទឹកជ្រៅនេះគឺអាចនាំនាវានាវាចម្បាំងអាចជាទីលានឋានកន្លែងដាក់តបចរាចរណ៍នាវាចម្បាំងរបស់ចិននឹងមកលើទឹកដីកម្ពុជាហើយជាមូលដ្ឋានតបរបស់ចិនទៀតអានឹងគឺថាកាសែត Asia Time គេចុះផ្សាយគេសង្ស័យចឹងទោះបីគេរដ្ឋាភិបាលបដិសេធយ៉ាងម៉េចដោយប៉ុន្តែការសង្ស័យនេះអាចទៅជារឿងពិតហើយគាត់មិនប្របបកស្រាយឲ្យគេជឿទុកចិត្តបានគឺនៅជាការលាក់កំបាំងចឹងអានឹងក៏ជាគាត់ថាជាគ្រោះភ័យមួយសម្រាប់បបក្នុងព្រំពេញក៏ជាការគម្រាមកំហែងអំណាចរបស់លោកហ៊ុនសែនដែរអញ្ចឹងហើយគឺថាគាត់ខំប្រឹងអោបចិនហើយដល់ពេលអោបចិនរណបចិនយួននោះក៏ខឹងដែរព្រោះអីព្រោះចិនជាសត្រូវគ្នាចម្រើនពរចិនហើយនឹងយួនជាសត្រូវគ្នាចិនខឹងយួនព្រោះយួនវាមានទំនាស់សមុទ្រចិនក្នុងត្បូងហ៎ហើយយួនគេកំពុងតែវាថាចាប់យកសហរដ្ឋអាមេរិកកំពុងតែបង្កើតទឹកលោកលើនតស៊ូរដ្ឋតំណាក់តំណងសេដ្ឋកិច្ចល្អល្អជាមួយនឹងសហរដ្ឋអាមេរិកអញ្ចឹងហើយលោកហ៊ុនសែនគាត់ខំប្រឹងជ្រុងមួយគឺថាបេះដូងគាត់មកផ្នែកនោះគាត់ខំប្រឹងទៅចាប់ចិនអោបចិនរណបចិនប៉ុន្តែយួនខឹងដល់ហើយគឺថាលោកហ៊ុនសែនគាត់ត្រូវតែខំប្រឹងលូនទៅអោបយួននោះឲ្យខ្លាំងទៀតអញ្ចឹងហើយបានញាតញោមមើលឃើញខំប្រឹងកសាងគេហៅថាស្ដូបអនុស្សាវរីយ៍ដើម្បី
ឲ្យយួននឹងធ្វើចិត្តគ្រប់ខាត់ក្រងហើយឥឡូវនេះកសាងវិមានឈ្នះឈ្នះយកមកដែរតាមវិមានឈ្នះរបស់យួននឹងទៀតហើយឲ្យស្ដេចចុះហត្ថលេខាដាក់ថ្ងៃខែដាក់ថ្ងៃ7មករាទទួលយកស្អីលក្ខខណ្ឌរបស់យួននឹងច្រើនផ្នែកទៀតអាទាំងអស់ហ្នឹងយើងមើលឃើញថាលោកហ៊ុនសែនបច្ចុប្បន្ននេះគឺគាត់អត់មានគិតពីរឿងឯករាជ្យជាតិទេគាត់អត់មានគិតពីរឿងអធិបតេយ្យជាតិទេគាត់អត់មានគិតពីរឿងអភិបាលទឹកដីទេគឺថាគាត់ជំរុញឲ្យកូនចៅគាត់ជំរុញឲ្យតំណាងស្ថាប័នមួយមួយហ្នឹងទៅរណបយួនទាំងអស់ចឹងទៅដើម្បីកុំឲ្យយួននោះខំគាត់ហើយយួនគឺអាចដាក់ដកគាត់បានគ្រប់ពេលវេលាទាំងអស់ព្រោះគាត់មានខ្លួនស្រេចហើយគាត់ថាបើសិនជាគាត់ងាករេតបន្តិចគាត់ដើរខុសបន្តិចគឺថាយួនអាចលើកអ្នកណាម្នាក់ឲ្យជំនួសគាត់អាហ្នឹងគឺជាគ្រោះភ័យរបស់គាត់ដែលគាត់មិនអាចដេកលក់សមុកនៅក្នុងសិនជាបានទេចំនួនព្រោះគាត់មានមេរៀនគាត់ស្រាប់ទៅហើយចំណុចហ្នឹងគឺគាត់ធ្លាប់ដើរហើយគាត់ធ្លាប់ទម្លាក់គាត់ធ្លាប់អុកទម្លាក់លោកប៉ែនសវណ្ណគាត់ធ្លាប់អុកទម្លាក់លោកចាន់ស៊ីគាត់ធ្លាប់អុកទម្លាក់អ្នកផ្សេងទៀតហើយគាត់ខំប្រឹងនិយាយថាគាត់នឹងមេដឹកនាំកងទ័ពវាយខ្លួនអីអត់ទេគឺថាគាត់ពីដើមគាត់ជាកូនឆ្លប់ជាកូនចៅរបស់លោកប៉ែនសវណ្ណកូនចៅរបស់លោកហេងសំរិនកូនចៅរបស់លោកចាន់ស៊ីជាដើមហ្នឹងនេះជាការមើលឃើញរបស់ខ្ញុំកណ្ដាលអាត្មាភាពចំណុចនឹងប៉ុណ្ណឹងជាដើមទៅចំណុចមួយផ្សេងទៀតខ្ញុំកណ្ដាលអាត្មាភាពមើលឃើញថាការដែលយួនគេទទួលខ្មែរយើងគ្រប់ស្ថាប័នទាំងអស់ហ្នឹងក៏ជាការបង្កើតការសង្ស័យមួយទៀតហើយគឺយើងមិនអាចគេចផុតពីអ្នកបពាជនគឺមិនអាចគេចពីយួនបានទេព្រោះអីព្រោះគេបង្កើតការសង្ស័យកាលណាគេនិយាយតខេគេអាម៉េចលោកសខេគេនិយាយជាមួយនឹងថោងសុខុនគេនិយាយអាម៉េចជាមួយថោងសុខុនគេនិយាយលោកហ៊ុនតានគេនិយាយថ្មីជាមួយលោកហ៊ុនសែនអញ្ចឹងហើយគឺគេអាចឲ្យអ្នកទាំងអស់ហ្នឹងបង្កើតការសង្ស័យទៅវិញទៅមកច្រើនបងនេះវាជារឿងដែលមាននៅក្នុងគម្ពីរពុទ្ធសាសនាដែររឿងការបង្កើតសង្ស័យហើយបើយើងឆ្លោះទៅរឿងកុនចិនហ៊ុនសែនគាត់ដឹងបំផុតហ្នឹងគឺលើវិញហ្នឹងដែរតែគេចូលទឹកលេងឆាឆាបើយើងមិននិយាយចំផ្លុំបង្ហាញពីរឿងថាពុទ្ធសាសនាមានហើយរឿងហ្នឹងចម្រើនបើគឺថាអានេះដើរច្រកណាក៏ជាគ្រោះថ្នាក់សម្រាប់គណៈបព្វជិជនដែរហើយវាជាអតិពលអាក្រក់សម្រាប់ប្រជាប្រដ្ឋខ្មែរយើងគឺថាសពនេះទៅទាំងអស់គ្នាអញ្ចឹងទៅអោនទៅគោរពយួនអញ្ចឹងគឺថាលោកហ៊ុនសែនមកវិញគាត់នឹងជាជីកសួរចង់បានរបាយការណ៍ពីលោកសខេងចង់បានសបាយការណ៍ពីថោងខុនចង់បានរបាយការណ៍ពីបកូណាឬក៏ចំណិតរបស់បកូណាចង់បានរបាយការណ៍ពីសម្ដេចទីវងបើទាំងអស់ហ្នឹងគេនិយាយស្អីខ្លះនៅពីក្រោយនៅពីមុខចម្រើនពរគេយួនគេនិយាយមិនជាមួយលោកហ៊ុនសែនហើយគេអាចលាក់បាំងមិនអាចកំផង់ព័ត៌មានមិនជាមួយថោងខុនជាមួយនិយាយជាមួយសខេងអីជាដើមចំណុចប៉ុននេះគឺខ្ញុំកណាត់អាត្មាមើលឃើញថាវាជាការរណបបរទេសហើយវាជាគ្រោះថ្នាក់សម្រាប់ជាតិរបស់យើងហើយវាជាអតិពលអាក្រក់សម្រាប់សេដ្ឋកិច្ចសម្រាប់ឯកភាពជាតិបូរណភាពដែនដីរបស់យើងគឺយើងមានមធ្យោបាយច្រើនណាស់ដើម្បីនឹងតទល់នៅលើផ្លូវឆ្អន្តរជាតិប៉ុន្តែដល់ពេលអកុសលតំណាងយើងតាមពិតពលរដ្ឋម្ដាយទុកថាលោកហ៊ុនសែននឹងជាតំណាងហ្នឹង
ហើយប្រសងស្រុកបារាំងផ្ទាល់ញាតិញោមស្រុកបារាំងផ្ទាល់អត់ប្រអត់ដែលទទួលស្គាល់ថារបបដឹកនាំភ្នំពេញសក់ថ្ងៃហ្នឹងជាតំណាងខ្មែរប៉ុន្តែដោយសារអំណាចដោយសារតបដោយសារកងកម្លាំងប្រដាប់អាវុធដោយសារមានមហាអំណាចចិននៅពីក្រោយដែលគេទុកពួកនឹងជាអាយ៉ងហើយរបបក្រុងភ្នំពេញនឹងតំបកលខ្លួនឲ្យទៅជាអាយ៉ងគេហើយបានយើងយួនរំលោភដីទឹកយើងគេមកបំផ្លាញធនធានធម្មជាតិសម្បត្តិរបស់យើងហើយគេយកប្រទេសយើងគេយើងនឹងជាសម្បត្តិរបស់គេហើយយើងអត់មានលទ្ធភាពតវ៉ាដល់ច្រើននឹងដោយសារអត់ស័ក្តិខ្មែរភាសាខ្មែរមួយគេថាវាមានខ្មោចក្នុងនឹងឲ្យដៃទៅមានខ្មោចព្រៃនឹងវាចូលមកចឹងហើយនេះជាការមើលឃើញរបស់ខ្ញុំកណាសង្ខេបប៉ុណ្ណឹងទុកពេលវេលាប្រគិនព្រះអង្គសម្របសម្រួលចាលណាសាតតទេកណាស្វាយពុកអរគុណចំពោះបកករណាប្រគុណម្ចាស់ទាំង3ព្រះអង្គមានប្តីប្រគុណថេតធម្មរស់ប៊ុនថនប្តីប្រគុណសុធីនិងប្តីប្រគុណជាវុធីដែលព្រះអង្គបានបញ្ចេញព្រះមតិយុបលនិងទេសនាជុំវិញខ្មែរបាត់បង់ភាពជាម្ចាស់បើតាមអនុសាសន៍ដែលញាតិញោមបានធ្វើការចូលរួមបញ្ចេញមតិយុបលនៅក្នុងបន្ទប់ផ្សាយនេះគឺញោមអ៊ីតសរមគិតបានបញ្ចេញមតិយុបលនៅក្នុងនេះថាខ្មែរមិនដែលមានភាពជាម្ចាស់ទេអញ្ចឹងស្របគ្នាទៅជាមួយនឹងទេសនារបស់ប្រដីប្រគុណជាវុធីដែរដែលព្រះអង្គថាយើងបានបាត់បង់ភាពជាម្ចាស់នឹងយូរហើយប៉ុន្តែខ្ញុំកណាអាត្មារងចាំមើលសំណួរពីញាតិញោមទូរទស្សនិកជនដែលបានតាមដានទេសនាការផ្សាយបន្តផ្ទាល់របស់ខ្ញុំកណាអាត្មាភាពទាំង3ព្រះអង្គនេះដូចមិនឃើញមានញាតិញោមសាធុសប្បុរសទាំងអស់គ្នាដែលបានអញ្ជើញចូលមកក្នុងកម្មវិធីផ្សាយនេះសួរជាសំណួរមកកាន់ខ្ញុំកណាអាត្មាភាពទាំង4ព្រះអង្គទេហើយការផ្សាយរបស់ខ្ញុំកណាទាំង4ព្រះអង្គនេះគឺដល់នាទីទី53ហើយអមែនទែនប្រហែលជាអាចពញាឲ្យដល់1ម៉ោងកន្លះសម្រាប់ការពិភាក្សាទៅលើប្រធានបទដ៏សំខាន់នេះជុំវិញទេសនានេះខ្ញុំកណាអាត្មាចង់ពិតប្រគិននិងចម្រើនពោជូនញាតិញោមជនរួមជាតិថាខ្ញុំកណាអាត្មាមានបៃតិសោមនុស្សរីករាយយ៉ាងពូនពេចំពោះការចូលរួមសកម្មភាពរបស់ប្រសង់ខ្មែរយើងនៅឯស្រុកប្រាំងដែលក្នុងពេលកន្លងទៅនេះគឺឃើញថាប្រសង់ខ្មែរដែលគង់នៅឯស្រុកប្រាំងទៀងនេះមានក្តាសណាមផ្លូវការហើយនិងនេះមិនទាន់មានក្តាសណាមផ្លូវការរស់នៅជាអ្នករស់នៅស្រុកប្រាំងក៏ដោយក៏បានចូលរួមចំណែកយ៉ាងសកម្មក្នុងការធ្វើការទាមទារតស៊ូមតិជាមួយនឹងអ្នកប្រជាធិបតេយ្យជាពិសេសមានគណៈបក្សសង្គ្រោះជាតិហើយក៏មានប្រសងអង្គខ្លះត្រូវបានទទួលការគម្រាមហែងពីថ្នាក់ដឹកនាំវត្តមួយចំនួនទេសនានេះខ្ញុំកណាអាត្មាសូមទាញបញ្ជាក់អោយញាតិញោមអ្នកដែលមានសទ្ធាជ្រះថ្លាកសាងវត្តសូមគុំភ្លេចការពារជាតិខ្ញុំកណាអាត្មាមានប្រសងទាំង4អង្គនេះជាស័ក្តិសិទ្ធិមានសេចក្តីប្រាថ្នាមួយចង់ឃើញវត្តអារាមទូទាំងសកលលោកដែលជាវត្តអារាមរបស់ខ្មែរព្រះពុទ្ធសាសនាឲ្យប្រកាន់គោលការណ៍3សំខាន់គឺគោលការណ៍ទី1យើងកសាងវត្តគោលការណ៍ទី2ការពារជាតិគោលការណ៍ទី3គឺជាស្រីបុណ្យអញ្ចឹងដើម្បីឲ្យវត្តនឹងក្លាយទៅជាស្រីបុណ្យបានទាល់តែចេះចែករំលែកសេចក្តីសុខសុភមង្គលដល់ជនរួមជាតិប៉ុន្តែយើងមើលឃើញមកដល់រូបភាពបច្ចុប្បន្ននេះប្រសង់អ្នកដែលចូលរួមធ្វើការងារសង្គមមានការគម្រាមហែងច្រើនណាស់ទូអង្គដូចជាខ្ញុំកណាអាត្មា7ដល់10ឆ្នាំការបុស9ដល់10ឆ្នាំមកដល់ឆ្នាំនេះគឺយើងមិនដែលមានវត្តនៅទេគឺតើនៅសុំគីតនេះមួយថ្ងៃពីរថ្ងៃប៉ុន្តែបើសិនជាបាក់ទឹកចិត្តបើសិនជាអស់សង្ឃឹមនឹងសង្គមមួយនេះមិនអាចឡើងមកធ្វើការបរិយាយអធិប្បាយបញ្ហាខ្មែរឲ្យបរិស័ទបានស្ដាប់ទេដូច្នេះហើយសូមប្រគិនព្រះអង្គ
អង្គខ្លះដែលជួបបញ្ហានឹងកិច្ចការនេះសូមយើងតស៊ូបន្តទៅមុខទៀតយើងខ្ញុំកណាអាត្មានៅមានស្មារតីសម្បញ្ញៈរឹងមាំត្រង់ថាយើងនៅបន្តដំណើរការពាជាតិរបស់ពួកយើងហើយយើងនឹងមានទីស្នាក់ការមួយធំនៅក្នុងទីក្រុងញូវយ៉កក្នុងរយៈពេលដ៏ឆាប់ខាងមុខនេះឯងដែលយើងមានដីមិនក្រ25ហិកតាហើយបើតាមដីដែលខ្ញុំកណាបានមើលពីទីតាំងមកនេះគឺ78អេកឺវាស្មើនឹង35ហិកតាអីឯណោះហើយនឹងមួយទៀត53អេកឺវាស្មើនឹង2ដងហិកតាដូច្នេះទីតាំងពីរនេះគឺយើងនឹងធ្វើឲ្យខាងតែបានហើយអ្នកធ្វើការប្រសងអង្គណាដែលមានភក្តីភាពនឹងជាតិភក្តីភាពនឹងពុទ្ធសាសនាភក្តីភាពនឹងពុទ្ធបរិស័ទមានន័យថាជាពុរុតខ្មែរយើងនឹងបានទីតាំងមួយរស់ជាជំរកក្នុងការបណ្ដុះពន្លកប្រជាធិបតេយ្យនិងកសាងសេចក្តីល្អយើងធ្វើឲ្យទៅជាស្រីបុណ្យប្រកបប្រជាគឺធ្វើសេចក្តីល្អដើម្បីឲ្យជនរួមជាតិរស់បានសេចក្តីសុខដូចអ្នកដទីជាតិសាសន៍ដទីដែរហើយសូមអបអរសាទរចំពោះញោមពុទ្ធបរិស័ទដែលមានសទ្ធារួចទៅហើយគឺញោមមួយឈីវបានត្រៀមប្រគិនថវិកាប្រមាណ2000ដុល្លារសម្រាប់ការធ្វើបន្ទប់ទូរទស្សន៍ញោមតាក់មិញហៀងជាតំណាងរាស្ត្រវិក្មេងនៅវីកតូរីទីក្រុងមែលប៊នប្រទេសអូស្ត្រាលីក៏បានជួយជាថវិកានិងជួយមិនទាន់មកដល់ទេប៉ុន្តែបដិញ្ញានឹងជួយ500ដុល្លារញោមសៅម៉ាលីនបានជួយ200ដុល្លារបានមកដល់ដែរហើយដូច្នេះសង្ឃឹមថាដំណើរការនៃការរូតរៀបចំធ្វើអធិការដ្ឋានគឺយោវត្តនឹងធ្វើជាអធិការដ្ឋានការពារជាតិនៅក្នុងទីក្រុងញូវយ៉កយើងនឹងចាប់ផ្ដើមចេញបានហើយសូមព្រះអង្គអង្គណាដែលនៅលើបណ្ដាញសង្គមនេះក្តីនៅឯព្រះរាជាណាចក្រកម្ពុជាក្តីជួបនឹងបញ្ហាទីស្នាក់ការអធិការដ្ឋានរបស់យើងគឺជាទីសម្រាប់រស់សម្រាប់ជ្រកយើងប្រឹងនាំគ្នារស់ប្រឹងនាំគ្នាការពារជាតិសាសន៍របស់យើងយើងនឹងធ្វើឲ្យបានអញ្ចឹងញាតិញោមទាំងឡាយណាដែលជាសមាជិកគណៈកម្មការជាប្រធានគណៈកម្មការវត្តសូមញាតិញោមមេត្តាក្រឡេកមើលទៅលើព្រឹត្តិការណ៍ជាស្ដែងថាគេបានចាប់យកស្ថាប័នព្រះពុទ្ធសាសនាគឺយកស្ដេចសង្ឃយកទៅបំរើរបបនយោបាយយួនផ្ដាច់ការហើយគេមិនមែនទៅតែចាប់ស្ដេចសង្ឃឲ្យទៅបំរើនយោបាយគេក្នុងពេលថ្មីថ្មីនេះទេគឺគេបានចាប់ស្ដេចសង្ឃនឹងទៅប្រើជាឧបករណ៍នយោបាយអស់រយៈពេល39ឆ្នាំ40ឆ្នាំឆ្នាំនេះហើយហើយយើងមិនដែលបានសួរថាតើហេតុអ្វីបានគេប្រើស្ដេចសង្ឃឲ្យបំរើមនោគមនិងរបបនយោបាយរបស់បរទេសហើយញាតិញោមដែលបានធ្វើជាគណៈកម្មការអាជ្ញាវុធច្រើនតែចង់បានឈ្មោះថាបុគ្គលឯករាជ្យចង់បានឈ្មោះថាបុគ្គលអភិជាក្រិតប៉ុន្តែអ្នកដឹកនាំស្ថាប័នរបស់ជាតិមិនមែនជាបុគ្គលអភិជាក្រិតមិនមែនជាបុគ្គលឯករាជ្យទេគឺជាបុគ្គលបំរើនិន្នាការរបស់បរទេសបើសិនជាស្ដេចសង្ឃខ្មែរមន្ត្រីសង្ឃខ្មែរកំពូលនៅក្រមអូវាទរបស់សង្ឃនាយកគឺអគ្គមហាសង្ឃរាជទីវងលោកមិនឯករាជ្យហើយមិនឯករាជ្យទៅលើប្រជាពលរដ្ឋខ្មែរប្រកាន់បករបស់ខ្មែរអានឹងវានៅមានលក្ខណៈអាចអធិស្ស្រ័យបានអាចទទួលយកកើតក៏ប៉ុន្តែអ្វីដែលស្ដេចសង្ឃនាយកអគ្គមហាសង្ឃរាជទីវងនេះមិនមែនមិនឯករាជ្យមកលើបករបស់ខ្មែរទេគឺមិនឯករាជ្យទៅលើបករបស់យួនមានន័យថាលោកជាឧបករណ៍កំដរនយោបាយលៀបត្របាក់ទឹកដីរបស់យួនរួចបាត់ទៅហើយ
ចោះមូលហេតុអ្វីបានញាតញោមជនរួមជាតិខ្មែរយើងដែលជាពុទ្ធសាសនិកខំប្រឹងកសាងវត្តបានមានប្រសង់ខ្មែរអង្គណាមានឆន្ទៈមនសិការនិងឧត្តមគតិទាំងកលផលប្រយោជន៍ជាតិនិយាយភាសាពុទ្ធសំលេងកម្ពុជាពុទ្ធប្រកាសអោយដល់បរិស័ទស្ដាប់ហេតុអ្វីក៏ញាតញោមនៅបន្តរុកគូនដល់ប្រសង់ដែលធ្វើការលះបង់ដើម្បីជាតិជាទស្សនៈយុបល់ក្នុងការផ្សាយបន្តផ្ទាល់នេះសូមជូនទៅដល់ញាតញោមនៅក្នុងទីក្រុងមូលូសប្រទេសបារាំងសូមញាតញោមមេត្តាការពារថែរក្សាប្រសង់ខ្មែរអង្គណាដែលមានឆន្ទៈមនសិការឧត្តមគតិបំរើផលប្រយោជន៍ខ្មែរបើទុកណានៅក្នុងប្រទេសបារាំងនៅក្នុងសហគមន៍អឺរ៉ុបញាតញោមពុទ្ធបរិស័ទមានសមណចិត្តជាមួយអ្នកប្រជាធិបតេយ្យស្រឡាញ់អ្នកប្រជាធិបតេយ្យប៉ុន្តែសូមញាតញោមកុំបោះបង់ប្រសង់ស្នេហាជាតិមានប្រសង់មួយអង្គស្មើនឹងមានបរិស័ទ10000អ្នកនៅពីក្រោយខ្នងពីព្រោះប្រសង់មួយអង្គមួយអង្គគឺមានអ្នកស្គាល់មានអ្នកគោរពច្រើនណាស់បើសិនជាអ្នកនយោបាយគណៈបកនយោបាយទាំងឡាយណាដែលធ្វើនយោបាយផាត់ប្រសង់ឲ្យឆ្ងាយពីសមរភូមិនយោបាយមានន័យថាគូសផែនទីបរាជ័យទុកមុនអ្នកនយោបាយទាំងឡាយណាដែលយកវត្តអារាមដែលយកប្រសង់នៅក្នុងផែនទីនយោបាយមានន័យថាបានគូសវឹះតារាងជោគជ័យសម្រាប់ការកាន់កាប់អំណាចនិងដឹកនាំប្រទេសជាតិហើយចិនរិនពូយើងមើលឃើញទិដ្ឋភាពនិងទីលហើយក៏ជាស្ដែងក្រុមគណៈបកយូនហាណូយមានគណៈបកកុម្មុយនីសកម្ពុជាសប្តាហ៍ថ្ងៃនេះជាសាខារបស់គណៈបកយូនហាណូយទេយើងឃើញថាគណៈបកកុម្មុយនីសនៅឥណ្ឌូចៃណាគឺនៅឥណ្ឌូចិននេះមាន3សាខាមាន2សាខាធំធំទីស្នាក់ការកណ្ដាលរបស់គណៈបកកុម្មុយនីសគឺនៅហាណូយសាខាធំទី1នៅកម្ពុជាសាខាធំទី2គឺនៅប្រទេសឡាវវៀងចិនវៀងចាន់និងភ្នំពេញគ្រាន់តែជាសាខាទេបើយើងក្រឡេកមើលនៃការបង្កើតគណៈបកកម្មកុម្មុយនីសវៀតណាមកុម្មុយនីសកម្ពុជានេះគឺមានប្រវត្តិកើតឡើងឆ្នាំ51ដូចគ្នាហើយគេបង្កើតសាខាឬមនុស្សឲ្យទៅបម្រើការងារឲ្យគេហើយគេមិនអាចឬមនុស្សត្រឹមតែបម្រើការនៅក្នុងទីស្នាក់ការគណៈបកកុម្មុយនីសផ្ដាច់ការរបស់ពួកគេប៉ុណ្ណោះទេគឺថែមទាំងឬមន្ត្រីសង្ឃអុយធើជាអ្នកបម្រើនិន្នាការគណៈបកកុម្មុយនីសរបស់គេទីផងហើយញាតញោមប្រហែលជាភ្លេចប្រវត្តិក្នុងរយៈពេល3ទសវត្សរ៍កន្លងទៅនេះគឺសម្ដេចអគ្គមហាសង្ឃរាជទីវងព្រះអង្គធ្លាប់ជាអនុប្រធានសភាពីឆ្នាំ80ដូចជាដល់ឆ្នាំ83ព្រះអង្គជាអនុប្រធានស៊ីពីនៃអនុប្រធានទី2អនុប្រធានរដ្ឋសភាទី2ហើយទៅគង់ប្រជុំក្នុងការបើកអង្គប្រជុំពេញអង្គបើកសម័យប្រជុំពេញអង្គនៅវិមានរដ្ឋសភាគឺមានសម្ដេចអគ្គមហាសង្ឃរាជទីវងនឹងទៅគង់ប្រជុំដើម្បីសម្រេចចិត្តគោលនយោបាយរបស់យូនហាណូយហើយហេតុអ្វីបានញាតញោមចេញមករស់នៅក្រៅប្រទេសបារាំងអូស្ត្រាលីកាណាដាអាមេរិកនេះក្តីបង្កើតវត្តអារាមធ្វើការត្រឹមតែមួយជ្រុងគឺប្រាថ្នាដឹកនាំយាយតាទៅឋានសួគ៌ទាំងដែលខ្លួនមិនស្គាល់មាគាឋានសួគ៌ពិតប្រាកដគ្មានបុគ្គលណាមួយអាចទៅឋានសួគ៌ដោយអត់មាគាគឺសេចក្តីល្អគ្មានបុគ្គលណាមួយប្រសងអង្គណាមួយអាចទៅឋានសួគ៌បានបើសិនជាមនុស្សនៅក្នុងប្រទេសជួបកលយុគដូចជាកម្ពុជានេះគ្មានប្រសងកម្ពុជាអង្គណាមួយអាចទៅឋានសួគ៌រួចទេបើប្រទេសកើតកលយុគពីព្រោះប្រសងកម្ពុជាមិនមែនកើតមកពីកូនអតិទេពគឺជាកូនរបស់សប្បុរសគឺជាកូនរបស់ពុទ្ធបរិស័ទហើយបើលោកជាកូនរបស់ពុទ្ធបរិស័ទពុទ្ធបរិស័ទរងគ្រោះនឹងបញ្ហាសង្គមហើយព្រះអង្គនៅបាំងដៃមិនយោចិត្តទុកដាក់ហើយបរិស័ទបិទទ្វារមិនស្វាគមន៍ប្រសងទៀតមានន័យថាយើងមិនបានធ្វើមេគាទៅឋានសួគ៌មិនបានធ្វើផ្លូវល្អទៅឋានសួគ៌ទេទ ույ តទៅវិញយើងបានរៀបចំផ្លូវសុគណិតកម្មអយជាតិសាស្ត្រ
បន្តរឿងសោកនាដកម្មហើយធ្វើការអត្ថាធិប្បាយរឿងសោកនាដកម្មតជំនន់ញាតញោមអ្នកបានរៀបរៀងពីជំនន់អេសរៈប្រាប់អ្នកជំនន់ខ្មែរសេរីក្រោយចប់ជំនន់ខ្មែរសេរីនាំគ្នាធ្វើការអត្ថាធិប្បាយពីរឿងអាណានិគមមាននាំគ្នាធ្វើការអត្ថាធិប្បាយពីរឿងរបបប្រល័យពូជសាសន៍ដូច្នេះរឿងទាំងអស់នេះដែលខ្ញុំកណាអាត្មភាពមើលឃើញថាបើយើងនៅនាំគ្នាធ្វើការអត្ថាធិប្បាយត្រឹមតែរឿងសោកនាដកម្មរបស់ជាតិខ្មែរយើងនឹងមិនចប់ទេយើងក្នុងសម័យយើងនេះនឹងបន្តធ្វើការអត្ថាធិប្បាយរឿងសោកនាដកម្មរបស់ជាតិអុយនេះជំនាន់ថ្មីតទៀតដូច្នេះជុំវិញទីលហើយក៏ថាមូលហេតុអ្វីបានប្រទេសកម្ពុជាក្បែរនឹងបាត់បង់ភាពជាម្ចាស់ដែលយើងធ្វើការអត្ថាធិប្បាយរយៈពេល1ម៉ោងកន្លងមកនេះគឺយើងមើលឃើញទិដ្ឋភាពជាក់ស្ដែងដោយសារការចាប់មន្ត្រីសង្ឃយកទៅប្រើក្នុងស្ថាប័ននយោបាយរបស់យូនហាណូយគឺគេចាប់ដល់ទីជំរឿយ៉ាងជ្រៅហើយដែលយើងមិនត្រូវនៅពងើយកន្តើយជាមួយនឹងការចូលរួមសកម្មភាពនយោបាយនិងសង្គមតទៅទៀតនេះយើងមិនអាចនៅស្ងៀមបានទេញាតិញោមជនរួមជាតិដូច្នេះខ្ញុំកណាវិលត្រឡប់ក្រៅពីការលើកទឹកចិត្តផ្ដល់ជាស្មារតីនៃការចូលរួមរួបរងកម្លាំងជាក្រុមដើម្បីធ្វើអធិការដ្ឋាននៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនេះយើងពិនិត្យពិចារណាមើលទៅលើខ្លឹមសារនៃការអញ្ជើញទៅកាន់ស្រុកយូនរបស់លោកហ៊ុនសែនគឺទៅធ្វើផែនការ3ដែលយូនចង់បានជាផែនការលៀងខ្លួនអយូនរួចខ្លួនពីសត្រូវប្រវត្តិសាស្ត្រអយូនរួចខ្លួនពីការឈ្លានពានបូរណភាពទឹកដីទី1គឺយូនចង់អយហ៊ុនសែនទទួលស្គាល់ថាហ៊ុនសែនពិតជាបានទៅអង្វរយូនឲ្យមកជួយសង្គ្រោះខ្មែរទី2គឺយូនពិតជាបានចូលមកសង្គ្រោះក្នុងថ្ងៃ7មករាឲ្យហ៊ុនសែនព្រមទទួលស្គាល់7មករាទី3ឲ្យទទួលស្គាល់ថ្ងៃជ័យជំនះហើយធ្វើវាមានជ័យជំនះត្រូវធ្វើយកគំរូឬក៏ model តែមួយដូចគ្នានឹងគំរូរបស់យូនដូច្នេះវាសង់តង់គ្នាក្រោយពីគីនឹមប្រមុខរាជរដ្ឋាភិបាលប្រមុខរាជរដ្ឋាភិបាលទៅកាន់គីដាក់ផែនការទាំង3ហ្នឹងឲ្យទទួលស្គាល់មិនទឿនអស់អាឡ័យមិនទឿនអស់ចិត្តទេក្រែងគីលៀងខ្លួនឲ្យផុតពីសត្រូវប្រវត្តិសាស្ត្រនៃការឈ្លានពានទឹកដីខ្មែរលៀងខ្លួនមិនរួចពីសត្រូវប្រវត្តិសាស្ត្រអន្តរជាតិទៅពីហៅប្រមុខរដ្ឋគឺព្រះមហាក្សត្រគីយាងព្រះមហាក្សត្រឲ្យចូលទៅទទួលស្គាល់ហើយព្រះមហាក្សត្រព្រមទទួលព្រះមហាក្សត្រយាងនិវត្តត្រឡប់មកកាន់ព្រះរាជាណាចក្រកម្ពុជាដែលជាមាតុភូមិដ៏កំសត់របស់ពួកយើងគឺព្រះមហាក្សត្រព្រមឡាយព្រះហោះទទួលស្គាល់ថាថ្ងៃ7មករាជាបុណ្យជាតិហើយផ្ដល់ឱកាសឲ្យចាយថវិការបស់ជាតិមួយឆ្នាំក្នុងការធ្វើបុណ្យ7មករានឹង1លានដុល្លារដូច្នេះទាំងអស់នេះជាទិល័យក៏ដែលយើងអាចសរុបសេចក្តីបានថាខ្មែរបាត់បង់ភាពជាម្ចាស់មិនត្រឹមតែគេហៅថ្នាក់ដឹកនាំកំពូលរបស់ជាតិទៅគៀបសង្កត់ប៉ុណ្ណោះទេយកថវិការជាតិទៅចាយដើម្បីអបអរសាទរនៃការរំលោភបំពានមកលើទឹកដីយើងរួចបាត់ទៅហើយដូច្នេះទស្សនៈនិងទិល័យក៏ទាំងអស់នេះបើប្រកាសរណាប្រគុណម្ចាស់នៅត្រឹមតែទស្សនៈអប់រំយាយតាទៅឋានសួគ៌យើងនឹងបាត់បង់ប្រទេសតើលក្ខណៈសម្បត្តិបុគ្គលដែលអាចឡើងទៅឋានសួគ៌បានធ្វើបុណ្យក្នុងមួយជីវិតនឹងបានបន្តិចបន្តួចមួយឆ្នាំធ្វើបុណ្យ2ដងឬ3ដងអាចទៅឋានសួគ៌បានទេតើលក្ខណៈសម្បត្តិបុគ្គលទៅឋានសួគ៌ជាលក្ខណៈអ្នកដែលរស់នៅក្នុងរូងខ្លាជាលក្ខណៈអ្នកដែលរស់នៅក្នុងសមរភូមិស្មោកគ្រោកអាចទៅឋានសួគ៌បានទេ
ទៀតហើយក៏នៃការនិយាយបញ្ចុះបញ្ជូលយាយតារឿងទៅឋានសួគ៌ដែលគ្មានលក្ខណៈសម្បត្តិគ្រប់គ្រាន់មិនមានបារមីគ្រប់គ្រាន់មិនមែនបានទៅឋានសួគ៌ទេដូច្នេះសូមប្រកករណាប្រគុណម្ចាស់គ្រប់ព្រះអង្គព្រះអង្គណាដែលមិនទាន់បានមានស្មារតីភ្ញាក់រលឹកពីរឿងជាតិនិងសាសនានិងសេចក្តីសុខរបស់ពុទ្ធបរិស័ទសូមមេត្តាករលេចចាប់ដើមធ្វើពីពីលឥឡូវនេះតទៅខ្ញុំកណាថ្មាបង្ហាញមុខត្រឹមតែ4ប្រអងនៅថ្ងៃនេះប៉ុន្តែកម្លាំងរបស់យើងនៅខាងក្រៅប្រទេសនេះយើងនៅសហរដ្ឋអាមេរិកយើងបាននៅរដ្ឋមីនីសូតាញូវយ៉ករដ្ឋញូវជើស៊ីហើយនឹងខ្ញុំកណាថ្មាពីវើជីញ៉ាបន្តិចទៀតនឹងធ្វើការប្រមូលគ្នាទៅរស់នៅក្នុងទីក្រុងញូវយ៉កយើងមានគ្នាច្រើននៅក្នុងប្រទេសអូស្ត្រាលីមានពីសាវអូស្ត្រាលីអូស្ត្រាលីខាងត្បូងគឺប្រអងបញ្ញាបតិពលនូសុងប្រអងនឹងចូលរួមធ្វើកិច្ចការនេះឲ្យបានលឿនហើយយើងក៏មានអ្នកតំណាងយ៉ាងច្រើននៅក្នុងប្រទេសប្រាំងដូច្នេះសូមកុំអស់សង្ឃឹមគ្រប់ពូជប៉ុនលោកស្នេហាជាតិវានឹងដោះហើយយើងនឹងរក្សាគ្រប់ពូជនេះឲ្យមាននិរន្តរភាពយើងទាំងអស់គ្នាត្រូវចាប់ផ្ដើមធ្វើជាគ្រប់ពូជថ្ងៃណាមួយយើងបានគ្រប់ពូជកាន់តែច្រើនយើងនឹងខ្លាយទៅជាដើមស្នេហាជាតិមួយដ៏ល្អថ្ងៃណាមួយទៀតយើងនឹងខ្លាយទៅជាដើមស្នេហាជាតិដែលមានមលុបដើម្បីរក្សាអ្នកដែលជ្រកក្រមមលុបដោយញាតិញោមប្រជាពុទ្ធបរិស័ទស្ដាប់ព្រះប្រេតប្រគុណថេតៈធម្មោរស់ប៊ុនថនបានលើកឡើងក្នុងរបបគ្រប់គ្រងភ្នំពេញសងាយគេអត់បានធ្វើមលុបទេតែជាគេធ្វើជាកំដៅហើយគេទៅសុំទីពឹងពីស្រុកយួនហើយគេបានសូត្រជាភាសាបាលីតែគេប្រែមកខេមរៈភាសាវិញថាដឹងគុណ7មករាទីពឹង7មករា7មករាជាកំណត់ទី2ប៉ុន្តែបើយើងមើលពួកក្រុមស្ដេចសង្ឃនេះគេបានសូត្រធឿជាបាលីថាសត្តមករង្គសរណង្គឆាមិសត្តប្រែថា7មករង្គគឺមករានឹងហើយសរណង្គគឺជាទីពឹងកឆាមិសូមដល់នៅអញ្ចឹងសង្ឃទីវងសូត្រថាសត្តមករង្គសរណង្គឆាមិអហង្រីខ្ញុំឈ្មោះទីវងសរណង្គសូមជាទីពឹងសត្ត7មករង្គមករាដូច្នេះសង្ឃទីវងនេះគឺសត្តមករង្គសរណង្គឆាមិរីឯគណៈបពាជាជនគេបានសូត្រយូនងសរណង្គឆាមិប្រែមកវិញថាអហង្រីខ្ញុំឈ្មោះហ៊ុនសែនសរណង្គសូមជាទីពឹងយូនងនៅយូនហាណូយដូច្នេះបើយើងមើលឃើញតាពួកគេណែចេះបកែធ្វើសត្តមករង្គសរណង្គឆាមិយូនងសរណង្គឆាមិយ៉ាងដូច្នេះយើងទាំងអស់គ្នានៅបាត់ភ្នែកកឆាមិកឆាមិប្រកបណាស់ដែលគេនឹងស៊ីអស់ហើយញាតិញោមពុទ្ធបរិស័ទដូច្នេះយើងមិនគូពងៃកន្តើយហើយរឿងមួយទៀតដែលរឿងអវិជ្ជមានគេចាប់យកមីដឹកនាំសាសនារបស់យើងគឺស្ដេចសង្ឃទីវងយកទៅបំរើមនោគមនយោបាយរបស់គេគឺគេបានរៀបចំផែនការថ្មីទី1ឲ្យស្ដេចសង្ឃទីវងនេះដឹកនាំមហាអធិរាជសភាសង្ឃខ្មែរមន្ត្រីសង្ឃខ្មែរអោយធ្វើការសិក្សាជាមួយនឹងសង្ឃពីរប្រទេសគឺប្រទេសយូននិងប្រទេសឡាវដូច្នេះទាំងអស់នេះជាហានិភ័យខ្ពស់ណាស់ដែលយើងលើសពីការបាត់បង់ជាភាពជាម្ចាស់គឺយើងនឹងចាប់ផ្ដើមបាត់បង់ពលរណភាពនិងអធិបតេយ្យភាពជាតិយ៉ាងលឿនកំហុសហើយបើសិនជាញាតិញោមមិនចាប់ផ្ដើមយកសង្ឃៀងសរណង្គឆាមិអោយពេញទីដើម្បីអោយបានសង្ឃៀងសរណង្គឆាមិពេញលិញសូមញាតិញោមកុំតិទៀនប្រសង់អង្គណាដែលមានភាកដីភាពនិងបរិស័ទមានភាកដីភាពនិងព្រះពុទ្ធសាសនានិងប្រទេសជាតិផ្ទុយទៅវិញសូមញាតិញោមលើកទឹកចិត្តអោយប្រសង់នឹងចាប់ផ្ដើមធ្វើការហើយខ្ញុំគណៈអាត្មាសង្ឃឹមថាញាតិញោមនឹងចាប់ផ្ដើមចូលរួមរៀបចំប្រមូលធនធានថវិកាជាវដីនេះធ្វើកិច្ចការដើម្បីបានជាអធិការដ្ឋានដើម្បីការពារជាសាសយើងហើយអ្នកដែលរស់នៅក្នុងបណ្ដាញសង្គមត្រីមលក្ខណៈចូលរួមមានញាតិញោមនៅខាងប្រទេសកាណាដាវ៉ាន់ចាន់ដាវីមាន
ធីតាភូមានសូហ្វីអាដេសាន់ហើយមានញាតិញោមជាច្រើនទៀតដែលត្រៀមលក្ខណៈធ្វើជាគណៈកម្មការសាងសង់អធិការដ្ឋានដើម្បីការពារជាតិគឺក្នុងបាវចនាយើងទាំង3កសាងវិតការពារជាតិនឹងជាស្រីបុណ្យនេះជាបាវចនាដែលប្រកាសណាប្រគុណម្ចាស់ត្រៀមលក្ខណៈសម្បត្តិចូលរួមបាវចនាទាំង3នេះយើងធ្វើឲ្យបានយើងនឹងអាចត្រឡប់ការពារជាតិដាក់ខាងដើមក៏បានណាកសាងវិតការពារជាតិនឹងជាស្រីបុណ្យទាំងអស់នេះយើងត្រូវប្រកាន់ទុកនៅក្នុងអារម្មណ៍នៅក្នុងមនោសញ្ចេតនារបស់យើងហើយបើយើងមើលឃើញថានៅក្នុងទំព័រប្រវត្តិសាស្ត្រខ្មែរយើងបាត់បង់ភាពជាម្ចាស់ដូច្នេះមានតែចាប់ផ្ដើមពីពួកយើងនេះជាក្រពើពូជភាពជាម្ចាស់បើយើងមិនចាប់ដើមកសាងក្រពើពូជភាពជាម្ចាស់ទេតើយើងរងនៅចាំដល់ពេលណាបានយើងធ្វើខ្លួនទៅជាម្ចាស់របស់ប្រទេសដ៏អស្ចារ្យរបស់យើងគឺព្រះរាជាណាចក្រកម្ពុជាហើយបើសិនជាយើងមើលឃើញនេះជាហានិភ័យសំណួរនឹងស៊ូនៅក្នុងការផ្សាយបន្តប្រហែលជាអាចថ្ងៃខាងស្អែកតើធ្វើយ៉ាងម៉េចទៅខ្មែរខ្លាយជាម្ចាស់តើធ្វើយ៉ាងម៉េចទៅខ្មែរមានភាពជាម្ចាស់ថ្ងៃនេះខ្ញុំប្រកាសរណាអាត្មាទាំង4ព្រះអង្គនឹងមិនផ្ដល់អនុសាសន៍គឺបញ្ចេញទេសនាយុមលរងចាំថ្ងៃក្រោយយើងនឹងដាក់សំណួរផ្សាយបន្តផ្ទាល់ថាតើធ្វើយ៉ាងម៉េចទៅខ្មែរមានភាពជាម្ចាស់យើងនឹងធ្វើការផ្សាយបន្ថែមឥឡូវនេះ1ម៉ោងបានមកដល់ហើយខ្ញុំកណាអាត្មាសូមវិប្រគិនពីលវលាទៅប្រដេប្រគុណធិតធម្មរូបបន្ថនបញ្ចប់ទេសនាបន្ទាប់មកទៀតខ្ញុំកណាប្រគិនទៅព្រះអង្គជាសុធីហើយបន្ទាប់មកព្រះអង្គជាវុធីហើយបញ្ចប់ដោយខ្ញុំប្រកាសណានៅក្នុងនីតិចុងក្រោយរដ្ឋនីយមន្ត្រីប្រគុណរស់ប៊ុនធនគណៈណាសូមអរគុណចំពោះគ្រូជាថ្មីម្ដងទៀតចម្រើនពរញោមញាតិខ្វែងគុំប្រកាសណាគ្រូព្រះអង្គដែលកំពុងតែចូលផ្សាយមើលការផ្សាយផ្ទាល់នេះខ្ញុំគណៈសូមខ្លីៗទេសូមបញ្ជាក់បន្ថែមពីរឿងលក្ខណៈសមាគមនៅក្នុងស្រុកខ្មែរយើងប្រជាប្រដ្ឋមិនដែលបានចាប់អរំទេគឺសមាគមវៀតណាមឬក៏សមាគមយួននៅក្នុងក្របខ័ណ្ឌក្រមនៃព្រះរាជាណាចក្រកម្ពុជាគឺមានលក្ខណៈមានចរិតនយោបាយបំរើនយោបាយធ្វើនយោបាយដើម្បីជាតិសាសន៍របស់គេនេះគឺជាការឃើញដោយជាក់ស្ដែងហើយសមាគមយួនទាំងអស់នោះគឺប្រើប្រាស់អធិបុលរបស់ខ្លួនចុះបញ្ជីស្បុតកំណើតនៅស្រុកខ្មែរយើងប្រើប្រាស់អធិបុលរបស់ខ្លួនប្រើប្រាស់លុយកាក់របស់ខ្លួនដើម្បីនឹងសម្រួលដល់ជនជាតិរបស់គេឲ្យមានសញ្ជាតិតាមគ្រប់មធ្យោបាយជារបៀបសូកប៉ាន់ជារបៀបពុកលួយសូកមន្ត្រីខ្មែរគៀបសង្កត់មន្ត្រីខ្មែរខ្លះក៏មានបើផ្អែកទៅលើលក្ខណៈហ្នឹងគឺថាវាហានិភ័យសម្រាប់ជាតិរបស់យើងហើយជាក់ស្ដែងក្នុងប្រមាណថ្ងៃនេះគឺថាសមាគមយូនទីបានរៀបចំឲ្យសម្ដេចទីហ្នឹងស្រុកយូនអណាចក្រធ្វើនយោបាយជាការរៀបចំក្បាលម៉ាស៊ីននយោបាយដឹកនាំផ្នែកលោកសំមានសម្ដេចទីវងនឹងជាដើមហើយសំខាន់នេះគឺគេធ្វើស្ថាប័នជាមួយស្ថាប័នមហាក្សត្រក៏គេប្រមាថព្រះមហាក្សត្រតែមិនដែលជាខ្មែរដាក់ទោសដល់គុំយួនម្ដងណាទេហើយគេប្រមាថដល់ជាតិសាសន៍ខ្មែរគេប្រមាថដល់ស្អីដែលជាតម្លៃរបស់ខ្មែរគឺមិនដែលមានច្បាប់នឹងអនុវត្តទេចម្រើនពរនេះជាគ្រោះថ្នាក់សម្រាប់ជាតិរបស់យើងហើយបើយើងមើលឲ្យត្រូវឲ្យតាមលក្ខណៈពុទ្ធជាស្ដែងបើផ្អែកលើធម៌របស់ព្រះពុទ្ធគឺថាប្រសង់ជាអ្នកបំរើបំរើស្អីគឺបំរើឧត្តមគតិជាតិសាសបំរើឧត្តមគតិមនុស្សបំរើឆន្ទៈមនសិការគុណតម្លៃដែល
មានលក្ខណៈសកលសម្រាប់មនុស្សទូទៅទាំងអស់ព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គទ្រង់ជាអ្នកបំរើដែរបំរើស្អីបំរើឧត្តមគតិស្អីដែលតម្លៃសកលសម្រាប់មនុស្សជាតិដែលមនុស្សជាតិត្រូវបានព្រះអង្គប្រើប្រាស់ពេលរយៈពេល45ឆ្នាំនឹងគឺដើម្បីបំរើមនុស្សជាតិដើម្បីឲ្យមនុស្សជាតិបានដល់ទីស្ទុកទីចម្រើនទីសុខទីចម្រើនបងហើយបើយើងមើលពីលក្ខណៈស្ដេចសង្ឃរបស់យើងពីរផ្នែកគឺថាបើសម្ដេចព្រះសង្ឃជួនណាត់លោកបំរើឧត្តមគតិស្មារតីការពារវប្បធម៌អសរសាស្ត្រនិងជាតិរបស់យើងហើយបើយើងមើលពីស្មារតីរបស់សម្ដេចសង្ឃទីវងគឺលោកអត់មានបំរើស្អីជាមួយតែដើម្បីផលប្រយោជន៍ខ្មែរទេគឺលោកបំរើតែផលប្រយោជន៍បរទេសលោកជាចារកម្មរបស់បរទេសលោកធ្វើស្អីគ្រប់បែបយ៉ាងទាំងអស់វិទ្យាដែលគេប្រគល់ក្បាលមីក្រូឲ្យលោកម្ដាយនិយាយពលជាតិខ្មែរម្ដងហើយគឺលោកសោត7មករាចាំមកណាយើងញាតិយកមើលចាស់អាត្មាឆ្លុះបង្ហាញចំណុច3ហ្នឹងចំណុចពណ៌គឺថាព្រះពុទ្ធព្រះអង្គបំរើឧត្តមគតិស្មារតីជាតិរបស់ព្រះអង្គក៏ព្រះអង្គបំរើស្មារតីឧត្តមគតិមនុស្សជាតិទូទៅក៏ព្រះអង្គបំរើហើយសម្ដេចសង្ឃជួនណាត់យើងលោកស្មារតីបំរើជាតិសាសនាវប្បធម៌អសរសាស្ត្របូរណជាតិទឹកដីបានដែលដល់ពេលសម្ដេចយើងនេះដែលលើកបន្ទប់ដោយគណៈបកប្រជាជនលើកបន្ទប់ដោយយួនការពារដោយយួននឹងគឺថាមានតែខុបខិតជាមួយនឹងបរទេសយួនដើម្បីនឹងបំផ្លាញស្អីដែលជារបបខ្មែរដូចសម្ដេចសង្ឃទីវងសប្ដងនេះលោកកំពុងខិតជាមួយនឹងទូតយួនណាលោកកំពុងខុបខិតជាមួយសមាគមយួនណាហើយដើម្បីបំរើគោលនយោបាយយួនណាអានឹងបើយើងត្រូវប្រើប្រាស់ច្បាប់សន្តិទុភាពដែលលោកហ៊ុនសែនគណៈបកប្រជាជនចាប់លោកកម្មសខាហ្នឹងគួរចោតខ្លួនគាត់ទៅជួគួរចោតសម្ដេចទេវងគួរចោតលោកហ៊ុនសែនគួរចោតថងខុនជួគួរចោតគណៈបកប្រជាជនដើមមូលណាដែលកំពុងតែធ្វើសន្តិភាពសន្តិទ្ធភាពខុបខិតជាមួយបរទេសបំផ្លាញទឹកប្រតីភាពបូរណភាពដែនដីខ្មែរណាហើយបើយើងមើលពីលក្ខណៈសមាគមនៅស្រុកអាមេរិកលក្ខណៈសមាគមនៅស្រុកអាមេរិកគឺមាន2លក្ខណៈគឺថា 501c3 ហើយនិង 501c4តើសមាគមនៅស្រុកខ្មែរយើងមានលក្ខណៈយ៉ាងម៉េចបានជាធ្វើនយោបាយបំរើបរទេសធ្វើនយោបាយដើម្បីបំរើនយោបាយហាណូយរបស់យួនណាហើយជាគ្រោះភ័យដែលខ្មែរយើងដែលនឹកឃើញនេះគេធ្វើសមាគមយួនធ្វើសមាគមគ្រប់24ខេត្តក្រុងរាជធានីនៅក្នុងស្រុកខ្មែរយើងក្នុងន័យវប្បធម៌ធម្មតាទេប៉ុន្តែតាមធៀបពិតគឺគេកំពុងបំរើគោលនយោបាយរបស់គេដែលបោះហាក់គេប្រើប្រាស់អតិពលប្រើប្រាស់សម្លេងរបស់គេគ្រប់ច្រកលហគ្រប់ស្ថាប័នជាតិពូនកពូលរបស់ខ្មែរដើម្បីបំផ្លាញឯកភាពជាតិបំផ្លាញជំនឿខ្មែរបំផ្លាញភាពរឹងមាំភាពសាមគ្គីធម៌របស់ខ្មែរចម្រើនបោះឲ្យខ្មែរយើងកាលណានិយាយពីរឿងជាតិនិយាយពីរឿងវប្បធម៌និយាយពីរឿងបូរណភាពទឹកដីគឺញាតិញោមមានតែការថ្កោលទោសប៉ុណ្ណានេះដោយសារញាតិញោមមិនយល់ដោយសារញាតិញោមកំពុងតែត្រូវអំពើត្រូវការបំភ័ន្តស្មារតីកលមេយាមនោគមដែលគេបញ្ចូលមកចម្រើនពរដូចនេះអាត្មាសូមសង្ខេបដោយខ្លីថាយើងគឺគេប្រើរូបភាពគ្រប់បែបយ៉ាងផ្លេកបំផ្លាញយើងហើយបើយើងគ្រប់គ្នាមិនសាមគ្គីមិននាំគ្នានិយាយមិននាំគ្នាសហការគ្នាទេអាហ្នឹងគឺថាប្រវត្តិសាស្ត្រនឹងដាក់ទោសយើងទាំងអស់គ្នាហើយយើងនឹងទីបំផុតទៅយើងមានតែទឹកឯកហើយយើងនឹងមានតែក្តីយើងនឹងបាត់បង់អ្វីដែលជារបស់ខ្មែរយើងបាត់បង់ឈ្មោះខ្មែរបាត់បង់ជាតិសាសន៍របស់យើងចម្រើនពរប្រគេននីតិទៅព្រះអង្គវិញកណាសូមអរគុណ
អរគុណចំពោះការបន្ថែមប្រទេសនយោបល់របស់ប្តីគុណធិតធមរស់ប៊ុនថនពេលវេលានឹងធ្លាក់ទៅប្តីគុណសុធីយើងបន្ថែមទស្សនៈជុំវិញបញ្ហានេះប៉ុនខ្ញុំកណាសូមលើកបញ្ជាក់បន្ថែមថាសូមបករណាប្រគុណម្ចាស់ញាតិញោមជាប្រធានសមាគមជាគណៈកម្មការវត្តអារាមក្តីមេតាគមនៅប្រកាន់ខ្លួនប្រកាន់ទិដ្ឋិមាននេះថាយើងជាអង្គការអាញាកណ្ដាលសូមញាតិញោមក្រឡេកមើលសមាគមយូន24ខេត្តក្រុង25ខេត្តក្រុងគីបំរើមនោគមនយោបាយសមាគមយូននៅខាងក្រៅប្រទេសមានសហរដ្ឋអាមេរិកជាដើមគីដើតួនាទីជាអ្នកប្រមូលថវិកាទៅធ្វើនយោបាយគឺផ្ដល់លុយទៅឲ្យយូនដែលរស់នៅក្នុងស្រុកខ្មែរអាចមានលទ្ធភាពបង្កបង្កើតសេដ្ឋកិច្ចនិងជំនួញរបស់ពួកគីបានដោយស្រួលហើយយើងនៅតែចង់បានឈ្មោះបុគ្គលឯករាជ្យឬក៏លោកឯករាជ្យលោកអភិក្រិតភាសាអង់គ្លេសថា Mr. Neutral Mr. Independent Mr. Integrity ចង់បានលោកសុចរិតលោកឯករាជ្យលោកមិនចូលបកសម្ពឿនលោកបរិសុទ្ធយើងនៅចង់បានតែឈ្មោះអញ្ចឹងប៉ុន្តែយើងក្រឡេកមើលនៅក្នុងទិដ្ឋភាពសង្គមខ្មែរយើងបច្ចុប្បន្នណាបើអង្គការខ្មែរនៅប្រកាន់ជំហរសិទ្ធិតែជាអង្គការឯករាជ្យតែមិនហ៊ានចូលរួមសកម្មភាពដោយផ្ទាល់ដើម្បីការពារពលរដ្ឋទឹកដីរបស់ខ្លួនទេផ្ទុយទៅវិញសមាគមយូន25ខេត្តក្រុងគឺគេធ្វើនៅយូបាយហើយច្បាប់ចែងអង្គការនៅយុអង្គការនៅក្នុងព្រះរាជាណាចក្រកម្ពុជាគេហៅអង្គការមិនមែនរដ្ឋាភិបាលមានលក្ខណៈសម្បត្តិដូចគ្នាត្រូវតែធ្វើជាអង្គការមិនមែនធ្វើនយោបាយប៉ុន្តែយើងឃើញបើអង្គការខ្មែរទាំងឡាយណាធ្វើនយោបាយជួយជាតិខ្មែររដ្ឋាភិបាលរបស់ហ៊ុនសែនក្រសួងមហាផ្ទៃបិទអង្គការនោះចោលហើយចាប់មីអង្គការដាក់ពន្ធនាគារប៉ុន្តែសមាគមយូនធ្វើនយោបាយជាមួយយូនធ្វើនយោបាយជាមួយស្ដេចសង់ខ្មែរគេអត់ដែលបិទសមាគមយូនទេគេអត់ដែលចាប់ស្ដេចសង់យូននិងប្រធានសមាគមយូនដាក់គុកទេទាំងអស់នេះហើយដែលយើងមើលឃើញអតុល្យភាពយើងឃើញបញ្ហាអតុល្យភាពដល់កម្រិតនេះហើយបងប្អូនខ្មែរអើយនៅតែពង្រីកកន្តើយមិនព្រមកលេចមើលការពិតនៅតែដើរក្រមនឹមនយោបាយដើរក្រមយុទ្ធសាស្ត្រនយោបាយរបស់គេគេចង់ឲ្យយើងប្រាថ្នាទៅឋានសួគ៌គេប្រាថ្នាយកទៅដីគេប្រាថ្នាយកទៅលុយហើយយើងនឹមគ្នាប្រើប្រាស់ស្ថាប័នប្រសង់ប្រើប្រាស់ប្រសង់បញ្ញវន្តអ្នកធម៌មកទឹកទីសនាអត់ខ្វល់និយាយរឿងប្រទេសខ្វល់និយាយទៅរឿងទៅឋានសួគ៌របស់ដែលយាយតាមើលមិនឃើញរឿងដែលយាយតាមើលឃើញយួនពេញស្រុកយើងរឿងដែលយាយតាមើលឃើញចិនពេញស្រុករឿងដែលយាយតាមើលឃើញគឺសមាគមយួន25ខេត្តក្រុងគេធ្វើនយោបាយដើម្បីលើកតបតិកដីរឿងដែលយាយតាមើលឃើញគឺស្តូបអនុសាវរីយ៍យួន25ខេត្តក្រុងហេតុអីបានយើងមិននាំគ្នាធ្វើកិច្ចការអស់នេះមិនត្រឹមតែមិនធ្វើកិច្ចការអស់នេះទេរស់នៅក្រៅប្រទេសមានសហរដ្ឋអាមេរិកជាដើមខំប្រឹងវិលត្រឡប់ទិញសម្បត្តិយន្តហោះជិះទៅទទួលយកទូនីតិឲ្យខូចរូបភាពចុះបើព្រះអង្គធ្លាប់អួតថាព្រះអង្គជាសង្ឃសុចរិតសង្ឃឯករាជ្យមិនបានទៅចូលក្នុងស្ថាប័នរបស់គណៈបព្វជិជនទិញសម្បត្តិយន្តហោះជិះទៅទទួលឲ្យនៅតាំងខ្លួនថាបុគ្គលឯករាជ្យទេណោះអានឹងហើយជារឿងមួយមិនត្រឹមត្រូវរឿងមួយខុសឆ្គងសម្រាប់ជាតិសាសន៍អញ្ចឹងសូមបន្ថែមទេសនាយុបល់ទៅលើប្រេចគុណវិប្រគិនពេលលាទៅព្រះអង្គសុធីគណៈរដ្ឋនីនិមន្តគណៈសូមអរគុណលោកគ្រូសូមអរគុណលោកគ្រូបុត្របន្តិញនិងលោកគ្រូរូបន្ថនក៏ដូចជាលោកគ្រូជាពុទ្ធិសាជាថ្មីនិងសូមថ្លែងអំណរគុណញាតិញោមជាពុទ្ធបរិស័ទទាំងអស់ជាពិសេសសូមថ្លែងអំណរគុណជារួមដល់ញាតិញោមដែលស្ថិតនៅក្នុងតំបន់ដែលខ្ញុំគណៈកំពុងតែរស់នៅស្រាប់ញាតិញោមដែលស្ថិតនៅក្នុងតំបន់ដែលខ្ញុំគណៈកំពុងតែរស់នៅស្រាប់គាត់មានមនសិការនិងទឹកចិត្តស្នេហាជាតិមែនទែនជាពិសេសញាតិញោមដែលស្ថិតនៅក្នុងតំបន់ក្រង់អេសទាំងមូលរាល់បញ្ហាទាំងឡាយដែលខ្ញុំគណៈបានឃើញទស្សនវិជ្ជាសពថ្ងៃនៅក្នុងប្រទេសកម្ពុជារបស់យើងបន្ទាប់អំពីនិមនយោបាយរបស់យើងត្រូវបានត្រួតត្រាដោយរបប
គមនីផ្ដាច់ការរបស់យួនហាណូយដែលនៅពីខាងក្រោយខ្នងនោះខ្ញុំគណនាតែងតែឃើញព្រឹត្តិការកើតហើយកើតទៀតដដែលហើយដដែលទៀតចំពោះជនដែលជាអ្នកមានឧត្តមគតិជាតិមនសិការជាតិតែងតែហ៊ាននិយាយការពិតចំពោះឬប្រទេសជាតិនៅក្នុងនោះខ្ញុំគណនាតែងតែឃើញគេប្រើគោលនយោបាយ3សំខាន់សំខាន់នៅក្នុងនោះពេលខ្លះក៏ខ្ញុំគណនាធ្លាប់ជួបប្រទេសខ្លួនឯងផងដែរហើយខ្ញុំគណនាបានកត់ត្រាទុកនៅក្នុងជីវិតរបស់ខ្ញុំគណនាថានេះគឺជាយុទ្ធសាស្ត្រនេះគឺជាកលល្បិចដែលពួកគេតែងតែប្រើចំពោះអ្នកដែលមានចិត្តក៏ដូចជាគណិតមនសិការជាតិចំពោះប្រទេសជាតិដោយឡែកនៅក្នុងនោះមាន3ចំណុចទី1គឺតែងតែប្រើគោលនយោបាយបំភៃគ្រប់រូបភាពទាំងអស់ដែលអ្នកមានចេតនាចលនាដើម្បីចេញមកនិយាយអំពីប្រទេសជាតិចេញមកនិយាយអំពីមនសិការជាតិចេញមកធ្វើឲ្យប្រជាពលរដ្ឋខ្មែរភ្ញាក់ក្រោកឡើងអំពីការយល់សប្តិលងលក់ដល់យូរអង្វែងនោះពួកគេតែងតែព្យាយាមបំភៃធ្វើយ៉ាងណាឲ្យបកគលទាំងអស់នោះថមថយកម្លាំងឥទ្ធិពលទៅវិញឲ្យពួកគេមានឱកាសដើម្បីនឹងនិយាយបំភៃឲ្យអ្នកដែលមានចិត្តឬក៏មានស្មារតីក្នុងការនិយាយតទៅទៅលើរឿងប្រទេសជាតិថំថយឥទ្ធិពលកម្លាំងទៅវិញបាក់បបខ្លបខ្លាចនៅឥទ្ធិពលរបស់គេគេប្រើគ្រប់រូបភាពគ្រប់បែបយ៉ាងទាំងអស់បំភៃពួកយើងដូច្នេះអ្វីដែលយើងចេញមកដើម្បីធ្វើនៅក្នុងនាមជាកូនខ្មែរនៅក្នុងនាមជាប្រជាពលរដ្ឋខ្មែរយើងមិនត្រូវភ័យខ្លាចទេបើយើងភ័យខ្លាចយើងមិនគួរនឹងចេញមកហើយយើងក៏មិនគួរនឹងនិយាយដែរដូច្នេះការភ័យខ្លាចបើសិនជាយើងតាំងចិត្តថាយើងជាអ្នកដែលចូលរួមដើម្បីកិច្ចការងារប្រទេសជាតិក្នុងនាមជាប្រជាពលរដ្ឋខ្មែរដាច់ខាតយើងកុំភ័យយើងកុំខ្លាចយើងកុំតក់ស្លុតជាមួយនឹងបញ្ហាដែលកើតឡើងដែលគេគ្រាន់តែបំភ័យយើងទី2គេបំភាន់គ្រប់រូបភាពរបស់គណបកក៏ដូចជានិន្នាការដែលនៅមានជាឧបករណ៍ជាអាយ៉ងរបស់យួនដែលមានយួនឬក៏ចិននៅពីខាងក្រោយនៅក្នុងនោះគឺជាគណបកប្រជាជនកម្ពុជាតែងតែប្រើរូបភាពបំភាន់គ្រប់រូបភាពទាំងឡាយណាដែលពេលគេចង់ធ្វើបាបយើងឬក៏គេចង់ទម្លាក់កំហុសណាមួយមកលើកឬក៏គេចង់ធ្វើបាបយើងនៅក្នុងរូបភាពណាមួយគេតែងតែព្យាយាមបង្កើតកំហុសនេះបង្កើតកំហុសនោះបង្កើតកំហុសនេះមិនអស់ចិត្តបង្កើតកំហុសនោះបង្កើតកំហុសនោះមិនអស់ចិត្តហើយគេព្យាយាមរកគ្រប់វិធីព្យាយាមក្រោគ្រប់នយោបាយព្យាយាមរកគ្រប់កលល្បិចទាំងអស់ដើម្បីទម្លាក់កំហុសឲ្យមកយើងដោយពាក្យដែលលោកបណ្ឌិតមានលោកបណ្ឌិតកែមលីក៏តែងតែនិយាយថាមុននឹងគេវាយឆ្កែហ្នឹងគេត្រូវចោទឆ្កែហ្នឹងឲ្យទៅជាឆ្កែឈួតសិនហ្នឹងហើយគឺជាគោលនយោបាយទុច្ចរិតរបស់ពួកដែលដើរតាមដែលមានហូជីមិញមាន7មករាជាទីសារណៈទីរលឹកស្មារតីជីវិតរបស់ពួកគេគាត់ណាទី3គឺតកតងទៅលើរឿងការបំបែកពួកគេកាលណាដែលពួកគេព្យាយាមប្រើគោលនយោបាយទាំងពីរខាងលើមិនបានសម្រេចពួកគេតែងតែព្យាយាមបេះមនុស្សដែលនៅចិត្តយើងគេព្យាយាមប្រើគ្រប់វិធីគ្រប់រូបភាពទាំងអស់បេះបើសិនជាឧទាហរណ៍ថាខ្ញុំកណាឬក៏លោកម្ចាស់អង្គណាមួយដែលជាអ្នកមានមនសិការជាតិចំពោះរឿងប្រទេសជាតិនិយាយហ៊ានរឿងនិយាយរឿងប្រទេសជាតិបើសិនជាមានបុគ្គលណាមួយដែលមានភាពស្និទ្ធស្នាលជាមួយនឹងលោកម្ចាស់អង្គនោះឬក៏ជាមួយនឹងខ្ញុំកណាគេតែងតែព្យាយាមប្រើរូបភាពណាមួយបេះបំបែកយើងឲ្យបែកចេញពីគ្នាដោយមានការរូបដោយគេប្រើរូបភាពបំភាន់ជាដើមដែលមានការប្រើរូបភាពទាំងអស់នេះតាំងពីចាប់ផ្ដើមនៅក្នុងរជ្ជកាលដែលយួនគ្រប់គ្រងប្រទេសកម្ពុជាយើងរហូតមកដល់ពេលបច្ចុប្បន្នគេនៅតែប្រើឥទ្ធិពលនៃរូបភាពនៅគំនិតទស្សនវិជ្ជាទាំង3ប្រភេទនេះទៅលើប្រជាជនខ្មែរដែលឈានក្រោកឈរឡើងនិយាយអំពីមនសិការជាតិទី1គឺបំភ័យទី2បំភាន់ទី3បំបែកនេះគឺជាយុទ្ធសាស្ត្ររបស់គណៈប្រជាជនតែងតែប្រើរឿយៗ
ចំពោះបុគ្គលណាដែលហ៊ាននិយាយអំពីមនសិការជាតិមិនថានៅក្នុងស្រុកឬក៏នៅក្រៅស្រុកទេប៉ុន្តែដោយឡែកដោយសារយើងនៅក្រៅស្រុកញាតិញោមជាពុទ្ធបរិស័ទទាំងអស់ជាទូទៅជារួមនៅក្រៅស្រុកមិនថានៅស្រុកបារាំងនៅស្រុកអាមេរិកភាគច្រើនជាទូទៅតែងតែមានគំនិតមនសិការជាតិឲ្យពួកគាត់តែងតែចូលរួមសម្បទានទាំងគំនិតទាំងស្មារតីនឹងចូលរួមគ្រប់បែបយ៉ាងដោយដែលខ្ញុំគណៈសមាភិបបានជួបប្រទេសតលញាតិញោមនៅខាងតំបន់ខ្ញុំគណៈនេះក៏តែងតែចូលរួមព្យាយាមការពារប្រសង់ព្យាយាមការពារមនទឹកដីនៃប្រទេសកម្ពុជាក៏តែងតែព្យាយាមបញ្ចេញមតិយោបល់ក៏តែងតែព្យាយាមលើកតម្លៃប្រទេសជាតិរបស់យើងហើយក៏តែងតែមិនគាំទ្រដាច់ខាតចំពោះជនផ្ដាច់ការទាំងឡាយណាដែលតែងតែយកឥទ្ធិពលអំណាចរបស់ខ្លួនមកប្រើនៅលើទឹកដីនៃសហគមន៍អឺរ៉ុបដូច្នេះហើយបានខ្ញុំគណៈអាត្មាភាពតែងតែនៅតែមានសង្ឃឹមថាកាលណាដរាបណាប្រជាពលរដ្ឋខ្មែរទូទៅទាំងអស់ទាំងប្រសង់ទាំងប្រសពនៅតែសហការគ្នាយើងនៅតែជំរុញគ្នាយើងនៅតែជួយគ្នាយើងនៅតែលើកទឹកចិត្តគ្នាអ្វីៗដែលយើងចង់បាននៅក្នុងពេលអនាគតវានឹងបានសម្រេចប្រសិនបើយើងនៅតែមានការមើលឃើញខ្វែងគំនិតគ្នាយើងស្រឡាញ់ជាតិដូចគ្នាប៉ុន្តែដោយសារមូលហេតុតិចតួចយើងមានភាពខ្វែងគំនិតគ្នានោះហើយគឺជាហានិភ័យសម្រាប់ប្រទេសជាតិផងយើងដូច្នេះសូមបង្គោលណាម្ចាស់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់យើងនាំគ្នាក្រោកឡើងពេលនេះគឺជាពេលចុងក្រោយពេលនេះគឺជាពេលដែលយើងត្រូវក្រោកហើយយើងបានឃើញស្ថានភាពពេលបច្ចុប្បន្នភាពនេះស្រេចកំពុងសោមត្រូវបានលេបត្របាក់ទៅដោយជនជាតិចិនបើទោះបីគេមិនបានកាត់ថាកំពុងសោមជាទឹកដីចិនក៏ពិតមែនប៉ុន្តែភាគរយនៃប្រជាជនដែលរស់នៅទឹកដីកំពុងសោមសពថ្ងៃគឺជាជនជាតិចិននៅតាមព្រំដែននៃប្រជាណាចក្រកម្ពុជារបស់យើងប្រទេសវៀតណាមប្រទេសយួនបានបង្ហូរជនជាតិរបស់គេពីមួយថ្ងៃទៅមួយថ្ងៃហេតុអីបានយើងទាំងអស់គ្នានៅតែមិនក្រោកឡើងហេតុអីបានយើងទាំងអស់គ្នានៅតែមិនភ្ញាក់ឡើងតើពេលណាទើបយើងភ្ញាក់ពេលណាទើបយើងក្រោកពេលដែលយើងហួសពេលហើយទើបយើងក្រោកឬពេលខ្លះយើងតែងតែគិតថាវាមិនអាចទៅរួចទេគេមិនអាចមកយកប្រទេសរបស់យើង24 25ខែត្រង់បានទេចាស់ញាតិញោមសម័យកលេងមើលទៅអតីតអតីតអតីតការរបស់យើងវិញទឹកដីកម្ពុជាក្រោម24 25ខែក្រុងញាតិញោមជាពុទ្ធបរិស័ទទាំងអស់ក៏លើកពិចារណាមើលថាតើយើងដែរគិតថាបាត់បង់ទៅលើទឹកដីទាំងអស់នឹងទៅលើដីរបស់យួនដែរទេមិនដែរទេប៉ុន្តែចុងក្រោយនៅតែបាត់បង់បានអញ្ចឹងអ្វីអ្វីទាំងអស់វានៅតែកើតឡើងបានដរាបណាយើងនៅតែដេកលងលក់ជាមួយនឹងដីសុបិនដ៏តូចតាចជាមួយនឹងទ្រព្យសម្បត្តិការជាប់ស្អិតជំពាក់ជាមួយនឹងទ្រព្យសម្បត្តិជាប់ស្អិតជំពាក់ជាមួយនឹងយុសាស្ត្រយើងបែរជាបោះបង់ប្រទេសជាតិរបស់យើងយើងបែរជាបោះបង់មាតុភូមិរបស់យើងហើយទៅចាប់យកគំនិតក៏ដូចជាទស្សនវិជ្ជាក៏ដូចជាទស្សនាទានដែលផ្ដល់អំពីយួនហាណូយហើយមកបង្ក្រាបឥទ្ធិពលគំនិតមនសិការជាតិរបស់ជនជាតិឯងវាជាភាពអាម៉ាស់មួយសម្រាប់ប្រជាពលរដ្ឋខ្មែរដែលបាត់បង់ប្រលឹងមនសិការជាតិទាំង3គឺជាតិសាសនាព្រះមហាក្សត្របើសិនជាយើងប្រសិនបើយើងទាំងអស់គ្នាបាត់បង់ប្រលឹងទាំង3ទៅហើយសួរថាតើប្រទេសយើងនៅសល់អីទៀតបើជាតិក៏បាត់បង់សាសនាក៏បាត់បង់ព្រះមហាក្សត្រក៏បាត់បង់សួរថាតើប្រទេសជាតិរបស់យើងនៅសល់អីទៀតគ្មាននៅសល់អ្វីគ្មានអ្វីដែលនៅរស់ទៀតទេប្រទេសជាតិមួយអាចរស់នៅបានអាស្រ័យទៅដោយសារមានព្រលឹងជាគោលការណ៍បើសិនបើព្រលឹងយើងបានស្លាប់ទៅហើយมันខុសអ្វីពីមនុស្សទេប្រសិនបើរូបកាយរបស់មនុស្សត្រូវបានព្រលឹងហោះចេញទៅហើយសួរថាតើរូបកាយរបស់មនុស្សនឹងស្អីដូចជាអង្កត់អស់រោគប្រយោជន៍គ្មានទេប្រើការអីអត់ការទេដូចគ្នាមនសិការជាតិកាលណាដែលយើងបាត់បង់ទៅហើយវាជាការងាយស្រួលបំផុតសម្រាប់ឲ្យបរទេសឈានជើងចូលមកនៅក្នុងទឹកដីប្រទេសកម្ពុជារបស់យើងសួរថាតើអ្វីដែលយើងអាចធ្វើបានដែលសំខាន់បំផុតការពារព្រលឹងទាំង3នោះ
ខ្ញុំគណៈអាមភាពសូមបង្ហើបបន្តិចទៅចោះនៅក្នុងរបបលទ្ធិប្រជាធិបតេយ្យអ្វីដែលយើងអាចធ្វើបានចំពោះមេដឹកនាំគឺសំឡេងគឺមានអធិបុលជាងអ្វីទាំងអស់សំឡេងគឺជាចុងកណ្ដុងដ៏មានប្រជាប្រិយភាពនៅលើឆាកអន្តរជាតិបែបលទ្ធិប្រជាធិបតេយ្យគណៈម្ចាស់សូមអរគុណនិងសូមអរគុណយ៉ាងអណ័យកម្មការចំពោះលោកគ្រូនិងគុណម្ចាស់គ្រប់អង្គនិងញាតិញោមជាពុទ្ធបរិស័ទទាំងអស់គណៈសូមអរគុណច្រើនលោកគ្រូសូមប្រគិនកម្មវិធីទៅលោកគ្រូវិញគណៈសូមអរគុណគណៈអរគុណលោកគ្រូប្តីប្រគុណសុខីដែលព្រះអង្គបានចូលរួមបញ្ចេញជាសម្លេងកម្ពុជាពុទ្ធនេះហើយសម្លេងកម្ពុជាខ្ញុំគណៈអាត្មាសូមវិប្រគិននាទីនេះទៅខាងប្តីប្រគុណជាវិធីដោយសារនៅសំគណៈសង្គមលោកគ្រូណាសូមដឹកគុណប្រើពី5នាទីសូមរត់ទៅនិមន្តគណៈណាសុំណាសុំក្រាបថ្វាយបង្គំដល់លោកគ្រូទាំងបីព្រះអង្គដែលជាបណ្ឌិតរបស់សាសនារបស់យើងជាប្រលឹកឌូចិត្តវិញ្ញាណរបស់ខ្មែរយើងពេលនេះយើងកំពុងតែខាប់ប្រលឹកវិញ្ញាណរបស់ខ្មែរយើងមកប្រលឹកអ្វីទៅគឺប្រលឹកអ្នកស្នាជាតិដែលគុណម្ចាស់និយាយវិញក្បោះក្បាយពីរោះណាខ្ញុំគណៈសូមសរសើរដែលនិយាយបានល្អនៅក្នុងមតិចុងក្រោយមួយនេះហើយប្រលឹកនេះយើងថាវាទៅជាបាត់បង់ដូច្នេះគុណម្ចាស់ជាខ្ញុំគណៈក្តីកំពុងតែខាប់ប្រលឹកបងប្អូនខ្មែរឲ្យរស់ឡើងវិញវិញវិញដើម្បីជួយរចស្រង់ប្រទេសជាតិយើងប្រលឹកអ្នកសន្តិជាតិរបស់យើងពេលនេះកំពុងតែក្រោកឡើងច្រើនណាស់ច្រើនណាស់យុវវ័យដែលស្រឡាញ់ជាតិស្នេហាជាតិនឹងគឺមានច្រើនណាស់ដូច្នេះយើងឃើញថាប្រទេសខ្មែរមានសង្ឃឹមនឹងរើបំរាស់ពីអាណានិគមរបស់ជនជាតិបាទគឺស្អប់ណាស់អង្គយុធគឺស្អប់ណាស់អង្គតាកាពួកជនបដិការទាំងឡាយខ្លាចបំផុតគឺមហាជនសាមគ្គីគ្នារួមរំគ្នាពេលនោះហើយគឺជាព្រលឹងដ៏ធំមួយដើម្បីប្រឆាំងនឹងរបបផ្ដាច់ការដែលអនុតិធម៌នៅស្រុកយើងហើយជួនអក្រក់ទាំងឡាខ្វាច់អំពើយុតិធម៌របស់មនុស្សល្អដូច្នេះពួកជួនអក្រក់ទាំងព្យាយាមបំបែកបំបាក់ពួកមនុស្សល្អមិនអស់សាមគ្គីគ្នាដូច្នេះមានតែការសាមគ្គីគ្នាតែប៉ុណ្ណោះទេទើបប្រទេសជាតិយើងមានសង្ឃឹមឡើងវិញមានតែបងប្អូនខ្មែរយើងទីដែលចេះជួយខ្មែរយើងបានដិតដល់ជួយសាមគ្គីហើយក៏យើងមិនត្រូវមើងងាយចិត្តប្រតិដែរខ្ញុំកណារសូមអរគុណហើយជាចុងក្រោយខ្ញុំកណារនឹងបដិលនៅសុភាសិតមួយរឿងជីវិតត្រូវគិតគូរធ្វើជាគំរូឲ្យប្រជាជនស្លាប់ទៅមានឈ្មោះល្អពេកពួនមនុស្សគ្រប់ចំនួនគ្រប់បូជាសូមអរគុណច្រើនណាអរប្រគុណណាអរប្រគុណប្រកណារប្រគុណម្ចាស់ទាំង4ព្រះអង្គដែលព្រះអង្គបានចំណាយពេលវេលាចូលរួមជួបជុំក្នុងការពិភាក្សាក្រុមចំនួន4ព្រះអង្គសម្រាប់រាត្រីនេះការផ្សាយរបស់យើងទាំង4ព្រះអង្គមកដល់មុខនេះក៏ដល់បញ្ចប់សូមប្រសិទ្ធិពរបវរមហាប្រសើរជូនដល់ញាតិញោមសាធុសប្បុរសទាំងអស់ក្នុងនិងក្រៅប្រទេសសូមឲ្យញាតិញោមមានការចូលរួមចំណែកបន្តហើយក្រៅពីការចូលរួមចំណែកការពារជាតិរបស់ញាតិញោមសូមឲ្យអំពើល្អនៃការការពារជាតិបានជាបច្ច័យជួយបីទ្រពោស្ទួយត្រួតត្រងជីវិតរបស់ញាតិញោមឲ្យបានជួបពីនឹងសេចក្តីសុខគ្រប់ទិន្នវិរត្រីខ្ញុំគណៈអាត្មាទាំង4ព្រះអង្គសូមនមស្ការលានឹងចម្រើនពូលាសម្រាប់រាត្រីនេះចម្រើនពូលានមស្ការលាណាស់